พระอรหัตตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตចំតោរៀននៅក្នុងពិធីប្រែបាលីដល់ហើយពួកណាដល់ពួកណាចំយ៉ាឆោអើមកកូនសោះកូនសោះមកចឹងដល់រៀនដល់ណាតាតាខ្ញុំប្រមន្តរអវឈាហ្នឹងខ្ញុំដឹងតាពាក្យហ្នឹងដឹងតាអាតាពេលទៅមើលរពាក្យហ្នឹងទៅវឈាទៅបាញ់ហើយណាឆ្កួយតាបកតេកតាគេដល់វិធីប្រែបកតេកតាជាអថៃលឹងប្រែថាជាអ្នកឬក៏ជាស្រីសាវជាអហោសិប្រែសាកុមារិការីមានកុមារិកានោះវជាអហោសិបានជាស្រីអាហើយអឺវជាអឺវជាហ្នឹងប្រែថាអាខ្មែរយើងណាអឺអាហ្នឹងមានន័យថាម៉េចអត់មានកូនតាមឈ្មោះអត់មានខ្លែណាបើតាមឈ្មោះអត់ខ្លែណាចាំហ៎ណាវិឈោបើដាក់ដើមឈើដើមឈើអត់ផ្លែមានឈ្មោះឬអត់ផ្លែអឺដល់តែប្រែមនុស្សស្រីមនុស្សស្រីអត់កូនចុះហេតុអីបាននិយាយមិននិយាយប្រុសអត់កូនព្រោះអានឹងវាជាធម្មជាតិវាអត់ស្រាច់ហើយយល់ទេតែគេនិយាយរឿងមនុស្សស្រីវាជាធម្មជាតិមួយដែលត្រូវមានកូនចុះទៅវាមានពាក្យថាវច្ឆាដែលអត់អត់កូនជាស្រីអាបាទតែខ្ញុំចាំពាក្យវច្ឆាហ្នឹងខ្ញុំលើវចនានុក្រមចាំងដឹងតាពាក្យហ្នឹងតាតែចាំងតែរោវៈរោវកហៈបាទតាចាំងបាត់ថាជាមកបានជាស្រីអាឃើញទេចាំងកន្លែងនេះបាត់សាកុមារិកានេះជាបាត់អថៃលឹងមែនទេណាសាកុមារិកានេះជាអថៃលឹងហើយយកប្រាប់ឲ្យថាកាលណាបាត់អថៃលឹងត្រូវប្រែថាជាអ្នកឬក៏ជាស្រីហ្នឹងហើយចឹងបានតែបានជាស្រីអាហើយណាលោកប្រាប់អំពី
រឿងនេះមាននិយាយនៅក្នុងបៃតងនឹងអត្ថកថាដែរនិយាយពាក្យថាវច្ឆាអានៅកន្លែងហ្នឹងលោកនិយាយរៀបរាប់ថាអាហ្នឹងអាពីកំណើតទេតែអត់ទេមានខ្លះគេហៅថាមានកម្មដែលធ្លាប់ធ្វើកម្មពីមុនមកអញ្ចឹងក៏មានដែរថាមានកម្មជាមួយនឹងសត្វខ្លះណាគឺពេលដែលពេលជីវិតមានអញ្ចឹងទៅត្រូវអតុកណាមួយហ្នឹងវាធ្វើឲ្យកូនហ្នឹងស្លាប់នៅក្នុងផ្ទៃហ្នឹងតែភាគច្រើនអ្នកដែលសាងកម្មដោយការដកយកកូនចាញ់អញ្ចឹងណាណាហ្នឹងបាបកម្មច្រើនដូចព្រោះគ្រាវជ្រូកអីណាពួកគ្រាវជ្រូកពួកអីហ្នឹងគឺសតើបងអាក់កូនហ្នឹងតើអាយ៉ាងមេសហាយិកាអ៊ីទីនេះបុព្វការាហោនហោតិប្រែសហាយិការីសម្លាញ់រីស្រីជាសម្លាញ់ព្រោះសហាយិកានេះជាអថៃលឹងណាណាដល់ប៉ងលឹងមិនសហាយៈណាសហាយៈដល់ពេលអថៃលឹងចុះអ៊ីកាបច្ច័យទៅជាសហាយិកាមេរបស់អញអាយ៉ាងនេះណាមេរបស់អញអាយ៉ាងនេះអញ្ចឹងជាមនុស្សស្រីមែនទេឥទ្ធានិឧបការៈហោតិជាអ្នកមានឧបការៈច្រើនក្នុងកាយលើនេះឥទ្ធានិនេះទោះបីយើងអានរួចក៏ដោយណាដូចជាកាលអសត្ថម័យណាណាក្រោយគេក៏បានមុនគេក៏បានណាជាអ្នកមានឧបការៈច្រើនណាក្នុងកាយឥឡូវនេះនឹងទាញសក្តីយកទៅណាពាក្យដែលលោករួបឥទ្ធានិទៅជាមួយនឹងឧបការៈនេះគឺជាការទាញសក្តីចូលតោះនេះយកចំប្រាក្រោយគេក៏ក្រោយទៅណាព្រោះវាដែលវៃដែលពលគឺឧបការៈហោតិជាអ្នកតែពាក្យជាអ្នកឯងណាជាស្រីមានឧបការៈច្រើនក៏បានជាអ្នកមានឧបការៈច្រើនក៏បានណាជាឧបការៈច្រើនណាអ៊ីធានេះមកពីអីបច្ច័យអ៊ីមិស័ព្ទទានិបាច់ទានិបច្ច័យណាស្គាល់ជាស្រេចណាកាលសត្តមីតាពួកសត្វចុះបកតកតាជាប៉ងលឹងនិងអថៃលឹងប្រាដូចគ្នាថាជាសត្វអញ្ចឹងសម្រាប់សត្វយើងប្រែស្របពាក្យពាក្យថាសត្វតែម្ដងទោះសត្វឈ្មោះក៏ដោយសត្វញីក៏ដោយណាណាយើងថាអថៃលឹងក៏ដោយប៉ងលឹងក៏ដោយយើងប្រែថាជាជាសត្វមិនមែនជាអ្នកជាស្រីទៀតទេខាងនេះគេនិយាយតែគាត់ណាមកហើយយើងមាននិយាយគាត់និយាយមួយគាត់ទៀតអីណាចឹងទៅណាណាណាអេវមេវៈមេអេវៈមេវៈយេសត្តារិករតាតោសតុថាមោហមូលាហោតិប្រាសត្តារិសត្វទាំងឡាយយេពុណាព្រះករតាតោសតុថាមោហមូលហហោតិវិកតិកតាណាប្រែអញ្ចឹងគឺរូបទាំងអស់រូបបត់វិកតិកតាទាំងអស់ណាជាសត្រិកអហើយដោយអំណាចនៃរាគៈរាគរតាណា
ប្រទូហើយដោយអំណាចនៃទោសៈតែបើប្រើតាមវគ្គៈត្រូវទោសៈប្រទូហើយវងវែងហើយដោយអំណាចនៃមោនៃមោហៈយើងប្រើតែពាក្យជាសត្វបើមកប្រែមុនគេមកជាសត្វណាណាចឹងទោសត្វតាកន្លែងនេះដែលជាបានប្រើថាសត្វទាំងឡាយឬសត្វទាំងឡាយនេះចឹងយើងអត់ប្រែចាញ់ជាអ្នកស្រីជាអ្នកប្រុសឲ្យមកទេណាប្រែថាជាសត្វនឹងតម្ដងណាគាត់ជាសត្វទេណាគាត់ជាសត្វទេអត់ទេណាណាតែនេះលោកប្រើពាក្យរៀបត្រេកអស់ហើយតាពាក្យវិកតេកថាច្រើនបត់តែថាមួយបត់ខាងដើមក៏បានដែរដើម្បីកុំឲ្យសាំដល់ដែរដល់ដែរតែដល់សម្ព័ន្ធត្រូវហៅថាវិកតេកតាទី3បំបត្តិពាក្យថាជាសត្វដើម្បីកុំឲ្យសាំខ្ជន់ខ្ជន់តោះណាបើសិនណាវាជាតែមួយតែមួយយើងអាចប្រែថាជាសត្វទៅតែបើមានច្រើនអញ្ចឹងប្រែជាសត្វតែបត់វិកតេកតាមួយមុនគេបានហើយអត់ចាំបាច់ថាជាសត្វត្រេកអរហើយដល់អំណាចរាគៈជាសត្វបទុះហើយដល់អំណាចនៃទោសៈជាសត្វបង្វែងហើយដល់អំណាចនៃមោហៈអញ្ចឹងលោកអត់ប្រែជន់ពាកខ្ជន់ខ្ជន់ពាកជន់ពាកគ្នាអញ្ចឹងឯងប្រែថាជាសត្វបាត់វិកតេកតាទី1ហើយហើយបាត់អក្រៃទៀតគឺប្រែអត្តរបស់សត្វតែម្ដងហ្នឹងហើយតោះពួកទី3ទី3ពួករាងកាយជាទីប្រជុំនៃចំណែកសរីរៈតូចធំកាយដងខ្លួនបកតកតាជាបងលឹងប្រែថាជាអត្តភាពបងលឹងប្រែថាជាអត្តភាពណាណាអេវង្បេតេនអត្តាបដិចគិតោវៈហោតេប្រែបកោឯអេវង្ករណេនេកហេតុទាំងនេះសន្តេកាមានអត្តារីខ្លួនតេនបដិចគិតោវៈហោតេឈ្មោះថាជាអត្តភាពគឺគេគ្រប់គ្រងហើយឃើញទេប៉ិតណាពាក្យប៉ិតទៀតណាវៈវៈសម្មឃើញគេប្រាប់ពីថាជាអត្តាជាអត្តភាពអញ្ចឹងនិយាយពីពួករាងកាយរបស់យើងណាបើកាលណាមកប្រែមកវិកតេកតាបើជាប៉ុងឡឹងលោកប្រាណាប្រែថាជាអត្តភាពពួកខាងនេះទីពួកសម្មគេប្រែខ្វះហ៎ខ្វះពាក្យទេវៈទេអេវៈអើបាទចាំយើងប្រែចាំកែថែមអូខេរកអត់ប្រែពាក្យហ្នឹងហ៎ប្រែខ្លួនឯងបាទប្រែឯងចាំខ្លួនឯងណាតាឧទាហរណ៍ទី2អបវត្ថោអបកតវិញ្ញាណតាយៈតុឆោបទនេះលោកលើកយកពីគេថាមកបើមានបទប្រកបតតយាឬបញ្ចមីភ័ទ្ធរៀងទុកអញ្ចឹងហើយមែនតុឆោហត្វាសេះសតិប្រែអញ្ញង្កាយោរីកាយនេះអបវត្ថោដែលបកលចោលហើយណាអបវត្ថោណាអបកតវិញ្ញាណតាយៈតឆោហត្វាតឆោចូលមួយនឹងហត្វាណាឈ្មោះថាជាអត្តភាពតទេព្រោះអមញ្ញយើងប្រាប់ថាកាយោនឹងវាជាបងលឹងមែនទេបាទ
ណាអញ្ចឹងដល់ពេលប្រាវិកតិកតាហ្នឹងលោកប្រាថាឈ្មោះថាជាអត្តភាពតតតេព្រោះភវៈនៃកាយនេះជាអត្តភាពមានវិញ្ញាណទៅប្រាហើយណាសេះសតិនឹងដីបថវឹងលើផែនដីអញ្ចឹងទៅណាណានេះនៅក្នុងគាថាយើងសូត្រអីគេហៅលោកអត់មកលោកមកនាំលោកសូត្រធរណាណាអចរាងបទយ៉ាងកាយោបថវៈសេះសតិឈុតធោអពេតវិញ្ញាណនរដ្ឋង្វកលង្ករណាណាសក្តីដូចគ្នាអញ្ចឹងដែរអញ្ចឹងលោកប្រំប្រាថាពាក្យថាកាយោនេះបានកាយនឹងមកពីណាគឺគេបញ្ចូលមកសញ្ញាវង្កចន់បញ្ចូលមកមានថាពាក្យហេតុអីបានមិនប្រែអបវធោនឹងតែម្ដងទៅដោយសារអបវធោនឹងជាបទគុណនាមចាណាណាបទគុណនាមប្រាថាដែរបកគោចោលហើយហ្នឹងហើយសេះសតិនឹងដេកញាច់ធាតបច្ច័យសេះសតិមើលសៃធាតណងឯងមកពីសៃសៃអំបែរដេកមែនទេណាផ្លាក់អ៊ីជាអេណាហើយបោកជាមួយនឹងសាសសតិមកណាណាបោកអាវចាយផងណាណាសេះសតិអានេះអត់ឯងចောက်អៀកកុំមកក្លុកចូលវិញណាតើឥឡូវចូលប្រែអវយវៈបើជាអវយវៈតូចធំមកធំតូចមានដៃជើងជាដើមប្រែថាជាអវយវៈអានេះយើងចំណែកមួយណាចំណែកអវយវៈតូចធំវិញបាទដល់សម្ដែងយករាងកាយទាំងមូលទេគឺសម្ដែងយកអវយវៈអញ្ចឹងប្រែថាជាអវយវៈដូចជាមហាលកាសៈហត្ថបាទីបេអនសវៈហន្តិប្រែមហាលកាសៈហត្ថបាទីបេសំបៃសំបីរីដៃនឹងជើងទាំងឡាយនៃបកុលចាស់ហើយឯងបានរួមមហាលកាសៈនេះចូលផងដល់អំណាចបេបេនិបាននេះរួមចូលទាំងមហាលកាសៈហ្នឹងហើយនេះចូលទាំងពីរអានេះសម្ព័ន្ធចូលទាំងហត្ថៈចូលទាំងបាទីអានេះយើងរៀននៅក្នុងសម្ព័ន្ធមុនហ្នឹងណាអត់មែនសម្ព័ន្ធចូលអត់ធ្លុះត្រឹមបាថៈឬក៏បាទៈទេអានេះសម្ព័ន្ធចូលតាំងហត្ថបាបាទាសំបីរីដៃនឹងជើងទាំងឡាយនៃបកុលចាស់អនសវាហោតេជីរមែងជីអវយវៈមិនស្ដាប់បងគាត់យើងអត់ប្រែថាជាធម្មជាតិយើងអត់ប្រែថាជាគុណជាតិទេយើងប្រែថាជាអវយតែម្ដងព្រោះយើងចំណែកខ្លះនៃរាងកាយគឺយើងដៃនឹងជើងខំពីសេចក្តីពោខាងលើគឺពោដល់អវយវៈទាំងមូលទាំងអស់ជាបាតដល់ពាក្យថាកាយៈអញ្ចឹងយើងប្រែថាជាអត្តភាពណ៎ណាអត្តភាពតែដល់ពេលយើងចំណែកណាមួយអញ្ចឹងយើងប្រែថាជាអវយៈអវយវៈណ៎នេះភាសាអ្នកណាពោនេះពាក្យរបស់នរណាគេណ៎នៅរឿងភាគ1ណានៅកភៈតកបាលថែបងពូតបងណាអូនហ្នឹងគេថាលោកចាស់ចាំអលបងចាំចាស់ទៅចាំទៅបួឥឡូវហ្នឹងកំពុងតាពេញឆ្ងាញ់បរិភពកាមប្រពន្ធដូចជា8ប្រពន្ធផ្លេចបាទបងប្រពន្ធ8ប្អូនប្រពន្ធ4ណាហ្នឹងហើយតែពេលថាចាំចាស់ទៅចាំទៅបួហ្នឹងបងនៅក្មេងណាចឹងទៅក៏បងពោពាក្យនេះមកចាប់ចាស់ទៅបួហើយបើពេលចាស់ទៅនៅសោះឥឡូវនេះសំបីអាពេលចាស់នេះមិនចាស់នោះមិនដៃជើងនឹងវាអត់ស្ដាប់ប្រកបហ្នឹង
ន័យថាវាយោធាតវាចោះខ្សោយណាមហាពុទ្ធរូប4ហ្នឹងវាចោះខ្សោយអស់ហើយអញ្ចឹងលើកដៃជាងទៅបែរអាចិតតច្ចរូបហ្នឹងវាខ្លាំងប៉ុណ្ណាក៏វាបញ្ជាអាហ្នឹងឡើងទៅរួចដែរ sensor ឡើងសើដាក់វាឡើងដើរហើយណាខ្សោយហើយទោះបីថាអាចិតហ្នឹងវាចង់ខ្លាំងមិនក៏ទៅអត់លឿនដែរណាតែបានគំនិតវាបាត់ដៃណាជំនួយទៅបែរមានអីជំនួយអញ្ចឹងទៅក៏បានតិចជួយតិចជួយអញ្ចឹងទៅវាមិនផលដូចនៅក្មេងទេណាឥឡូវនេះថាពុទ្ធរូប4យើងហ្នឹងវានៅមាំទាំអញ្ចឹងទៅណាតិចទៀតភ្លើងធៀតយើងខ្សោយទៅខ្សោយទៅណាហ្នឹងហើយបងលោះបងលោះហើយបងលោះចិត្តអស់ហើយណាគេបងលួចសោនេះបងលួចអស់លីងអត់មានសោទេតាបកតិកតាជាអដ្ឋ័យឡើងប្រាថ្នាជាធម្មជាតិបកតិកតាជាអដ្ឋ័យឡើងស្គាល់បកតិកតានៅស្គាល់វិកតិកតាណាស្គាល់យើងនិយាយថាបកតិកតាវិកតិកតានឹងដឹងស្អីគេទៀតណាណាបកតិនឹងគឺប្រធានហ្នឹងឯងណាប្រាថារីហ្នឹងឯងកាលណាមានបបវិសេសណៈចូលជាមួយនឹងហូហូអសច្ចនៈវាគេហៅថាបកតិកតាវាអត់ហៅថាសយកតាទេកាលណាបើប្រើជាមួយនឹងកិរិយាសព្ទក្រៅពី4ធាតុហ្នឹងវាអាចទៅជាកតុទៅជាហេតុកតុតាមធម្មតារបស់វាតែបើវាប្រើជាមួយនឹងកិរិយាសព្ទហូហូអសច្ចនៈ4ធាតុហ្នឹងមានបបវិសេសណៈចូលគេហៅថាបកតិកតាហើយបတ်គុណហ្នឹងគេហៅថាវិកតិកតតាទៅអញ្ចឹងបើកាលណាបោកបកតិកតាជាអដ្ឋ័យឡើងប្រែថាជាធម្មៈជាដូចជាបတ်ថាអង្គលិអង្គលិយោសោភណហោតិប្រែថាអង្គលិយោរីបរៀបដៃទាំងឡាយអង្គលិនេះជាអដ្ឋ័យអដ្ឋ័យឡើងអង្គលិហ៎បរៀបដៃហ៎ណាសោភណហោតិជាធម្មជាតិល្អណាលោកប្រែអត់ប្រែថាជាអវយវៈទេព្រោះវាជាអដ្ឋ័យឡើងហ្នឹងហើយណាទោះជាអវយវៈក៏ដោយគេប្រែកម្លាយជន់ជាមួយនឹងសັບលឹងរបស់វាហ្នឹងហើយចាខាងលើមិញដៃនឹងជើងហ្នឹងជាផ្នែកអវយវៈតែជាបងបងលឹងណាគាត់ប្រែថាជាអវយវៈប៉ុន្តែដល់ពេលដល់បកតិកតានឹងជាអដ្ឋ័យឡើងជាអវយវៈដែរប៉ុន្តែលោកប្រែថាជាធម្មៈធម្មជាតិទៅវិញណាគាត់តែជារបៀបប្រែបត់ពីកតិកតានឹងឲ្យបានត្រឹមត្រឹមត្រូវណាអាចសន្និមត់ទេណាអាហ្នឹងជាភាសាសន្និមត់ទេយើងសន្និមត់អញ្ចឹងទៅក៏អញ្ចឹងទៅណាណាវាមិនមែនជារឿងណាតាបកតិកតាជាណបងសកលឹងប្រាថាជាធម្មៈជាអញ្ចឹងចំណាំណាធម្មជាតិ2ដែលគេប្រើជាទូទៅសម្រាប់ប្រើក្នុងអដ្ឋ័យលឹងនិងអ្នកបងសកលឹងណានេះធម្មជាតិកាលណាបើអដ្ឋ័យលឹងគេឡាយណាគេប្រើធម្មជាតិគេប្រើធម្មជាតិយល់ទេកាលណាបើអ្នកបងសកលឹងគេប្រើធម្មជាតិតាហើយបើនៅក្នុងសភាវៈធម៌វិញបើបងលឹងគេប្រើថាជាសភាវៈណាគេប្រាប់ថាសភាវៈឲ្យតែវិកតិកតាដែលបត់បកតិកតារបស់យើងជាបងបងឡឹងកាលណាបើបកតិកតានឹងជាអថៃឡឹងលោកនិយមប្រើពាក្យធម្មជាតិបើអ្នកបងសាកឡឹងលោកប្រើធម្មជាតិតើលេហ្នឹងហើយដូចសភាជាធម្មជាតិស្អីចឹងទៅ
តើណាតោសៈជាធម្មជាតិជាសភាវៈអញ្ចឹងទៅណាធម៌ជាសភាវៈអីអញ្ចឹងទៅហ្នឹងណាចិត្តជាធម្មជាតិដឹងនៅអារម្មណ៍ហើយជាដើមអញ្ចឹងទៅណាវាប្រែវឹកហៈអញ្ចឹងអញ្ចឹងកុំឆ្ងល់ណាតើពេលក្រោយមកទៅលោកមិនថាលោកប្រែជាសភាវៈអស់ទាំងអស់តែម្ដងទៅណាខ្លាំងខ្លះបញ្ញត្តិពាក្យណាបញ្ញត្តិពាក្យប្រើតោះឥឡូវយើងមកមើលបកតេកតាជានំប៉ងសកលឹងប្រែថាធម្មជាតៈគតាំងអើកិតតាំងបតេកាំងជាតាំងប្រែកិតតាំងរីខ្លួនកិតតៈហ្នឹងប្រែថាខ្លួនឬអ្នកអត្តៈយើងប្រែថាខ្លួនអញ្ចឹងណាហ្នឹងហើយបតេកាំងជាតាំងជាធម្មជាតិស្អុយបតេកាំងណាបតេហ្នឹងប្រែថាស្អុយប៉ុន្តែបតេនេះវាជាគុណនាមតែវាដាក់កៈបច្ច័យមកដើម្បីឲ្យត្រូវជាមួយនឹងកិតតាំងនេះចុះកៈបច្ច័យណាបោតិនេះប្រែថាស្អុយណាចុះដើម្បីធ្វើឲ្យជាវិកតេកតាដែលត្រូវលឹងគ្នាក៏ចុះកៈបច្ច័យមកកៈនេះគេហៅថាកៈសកថាមានអត្តនឹងតដែលទេគាត់ណាចុះមកដើម្បីកែលឹងកែភេទរបស់ពាក្យបោតិនឹងអថៃលឹងនឹងទៅជាអ្នកបងសកលឹងដល់នេះប៉ុន្តែអត់មានអត្ថអីផ្សេងក្រៅតែពាក្យថាស្អុយនឹងទេនៅតែប្រែថាស្អុយដល់ដែរណាក្រាន់កាលណាលោកប្រាជាបោតិវាអ្នកវាជាអថៃលឹងណាអញ្ចឹងលោកចោះកាក់មកវាប្រព្រឹត្តទៅបាន3លឹងណាអញ្ចឹងកែភេទក្នុងភាសាបាលីមិនលម្អាក់ដោយកែភេទមនុស្សទេនៅកែភេទពិបាកតែបាលីមិនលម្អាក់ទេណាចោះមកចោះបច្ច័យមកកែភេទភ្លាមហ្នឹងណាចោះតែបច្ច័យមកអត់អស់លុយទេខ្លាំងខ្លះចង់ទៅកហៈមកចង់ពីបញ្ញាទៅជាបញ្ញោខុសឃើញក៏ខាយលឹងបានណាណាណាបញ្ញាប្រែថាបញ្ញាដល់ពេលបញ្ញោអ្នកមានបាញ់ណាបុគ្គលមានបញ្ញាវិញណាបងតាមុខខាងសោបណ្ណហោតេប្រែមុខខាងរីមុខសោបណ្ណហោតេជាធម្មជាតិល្អឬក៏ស្អាតចឹងទៅឃើញទេមុខខាងអ្នកប៉ងឯងនេះមុខយើងនេះមានអ្នកប៉ងចឹងសោបណៈនេះជាគុណៈនាមប៉ុន្តែកាលណាបើចូលជាមួយនឹងហោតេចឹងវាទៅជាវិកតេកតាចឹងមុខខៈនឹងទៅជាបកតេកតាវិញហើយតោគ្នាមកចឹងជាធម្មជាតិល្អឬក៏ជាធម្មជាតិស្អាតអញ្ចឹងទៅណាងាយគាត់និយាយថាស្អាតនេះធម្មជាតិស្អាតហ្នឹងគាត់គេដាក់សំណងមកចុះមុខខ្លះគ្នាអាក្រក់ហ្នឹងណាដឹងរកអាក្រក់ស្អាតហ្នឹងមកពីណាជាសំណងមកទៅពួកទីថាស្រុកក្រុងប្រទេសតំបន់និគមចន្ទបត្តិផ្ទះចដាមបើបកតេកតាជាប៉ងលឹងប្រែថាជាប្រទេសជាប្រទេសប្រទេសហ្នឹងមិនមែនដល់ប្រទេសចិនប្រទេសខ្មែរប្រទេសភូមាប្រទេសសាពេលនេះប្រែថាទីកន្លែងប្រទេសកន្លែងហ្នឹងប្រែថាទីកន្លែងមិនមែនប្រទេសហ្នឹងសំដៅយកប្រទេសចិនប្រទេសខ្មែរទេទេតែកម្ពុជាប្រទេសកណ្ដាលមិនមែនអញ្ចឹងទេគឺប្រទេសហ្នឹងគឺទីកន្លែងកន្លែងណាគេថាពួកទីថាឧទាហរណ៍គៀមោសន្តរោហោតេប្រែគៀមោរីស្រុកសន្តរោហោតេជាប្រទេសល្អប្រទេសល្អហើយយើងលើពាក្យប្រទេសល្អស្រុកចេញប្រទេសវិញអានេះគាត់ជាការប្រែអោបកសោពាកដែលជាប៉ងលឹងដែលជាវិកតិកតាទេណាប្រទេសប្រែថាទីកន្លែង
ជាទូទៅដូចមិនសូវប្រើមកអធិលឹងដែរតាបកតេកតាជាណាបងសកលឹងប្រែថាជាទីណាអានោះយើងនិយមប្រើជាទីអីជាទីអីអោះណាអ្នកក្រាំងមានមគ្គបហិទ្ធិធរង្ហោតិកម្ភីរៈបរិខੰងបាការៈប្រកខតੰងទ្វីរៈដាលកយុតੰងឈប់ខ្ញុំមកពាក្យសិនណាប្រែអ្នកក្រាំងមានមគ្គធម្មតារីទីក្រុងអ្នកក្រាំងណាកម្ភីរៈបរិខੰងដែលមានស្នាមភ្លោះគូដ៏ជ្រៅបាការៈប្រកខតੰងដែលបកុលបិទបាំងហើយដោយកំពែងទ្វីរដ្ឋាលកយុតੰងប្រកបហើយដោយទ្វារនឹងប៉មភិទ្ធាធរង្ហោតិឈ្មោះថាជាទីមួយមួនខាងក្រៅណាចឹងបត់ដែលជាវិកតកតារបស់លោកគឺធរង្ហោតិណាធរង្ហោតិណាណាធរង្ហជាបត់វិកតកតារបស់ពាក្យថាអ្នកៈរៀងហ្នឹងហើយចឹងបត់ដតីមានទ្វារដាលកយុតាងហ្នឹងជាបត់វិសេសយៈឬក៏វិសេសណៈហ្នឹងឯងណាណាបត់វិសេសណៈនៅលើនិយាយពីពាក្យថាណកលំអខាងក្រៅគេមានអីខ្លះណាលំអខាងក្រៅរបស់គេគេនិយាយមកកម្ភីរៈបរិខੰងមានស្នាមភ្លោះយើងហៅថាគូទឹកណាបលាយណាណាជាទូទៅពីដើមហ្នឹងគេឲ្យតែធ្វើតំបន់ណាបលាទីឋានណាមួយគេហៅថាត្រង់ហ្នឹងគឺតែងតែជីកបលាយជុំវិញណាបលាយជុំវិញណាណាដូចអង្គរវត្តអីចឹងទៅណាតាមមកទៀតបាការៈប្រកខតੰងដែរបកបាត់បាំងឲ្យដល់ក្រុមបែងហ្នឹងជាគ្រឿងការពារខាងក្រៅហើយណាមានលបងមានកំពែងណាការពារអន្តរាយផ្សេងផ្សេងផងណាទ្វីរដាលកយុតੰងប្រកបហើយដោយទ្វារនឹងកក់នឹងប៉មណាមានខ្លោងទ្វារមានអីយ៉ាងណាណាយើងឃើញគេធ្វើប្រាសាទធ្វើអីគេមានខ្លោងទ្វារចូលឬក៏មានប៉មមួយសម្រាប់មើលសត្រូវមកពីឆ្ងាយមកពីអីយ៉ាងទៅនឹងហៅថាក្រង់ហើយចូលចិត្តយើងមើលរឿងចិត្តណាគឺសម្បោអត់ឃើញអាហ្នឹងហ៎មុននឹងចូលក្រង់ហ្នឹងគឺមានលបងមានកំពែងគេហើយគេមានប៉មមើលពីលើអញ្ចឹងតែអាហ្នឹងគេហៅថាផាធាធរង្ហោតិឈ្មោះថាជាទីងំខាងក្រៅណាណាអញ្ចឹងយើងមើលពាក្យអ្នកករង្ហជាអ្នកបងសកលឹងហ៎អ្នកបងអញ្ចឹងកន្លែងធរង្ហោតិហ្នឹងគេប្រែថាជាទីអ្នកជាទីមកកន្លែងនេះអ្នកជាទីឃើញជាពីជាទីណាប្រែបបពីកតិកតាណាបតបកតិកតាជាអថៃឡឹងវិធីប្រែបបពីកតិកតាមិនមានទេអត់មានទេអថៃឡឹងហ៎ណាចំណែកបកតិកតាជាបងឡឹងនិងបងសាកឡឹងបើញែកប្រែតាមបកតិកតានោះជាឡឹងមិនពិរោះស្ដាប់ទេក៏បីយកពាក្យប្រែបកតិកតានោះមកប្រើជាវិកតិកតាណាថាជាស្រុកជាក្រុងជាប្រទេសជាតំបន់ជានគមជាជនបទជាផ្ទះជាដើមនឹងបើទាំងប្រែថាជាប្រទេសជាទីមិនព្រោះទេក៏យកអាពាកបកតិកតាដែលប្រែហ្នឹងមកប្រែវាជាវិកតិកតាវិញមក
បើស្រាប់បានព្រោះណាណាដូចជាប្រែថាជាស្រុកអីចឹងទៅណាឧទាហរណ៍មនុស្សវាសោមនុស្សាវាសោសប្រិបន្ធោហោតេប្រែមនុស្សាវាសោរីប្រទេសជាទីនៅរបស់មនុស្សសប្រិបន្ធោហោតេរមែងជាប្រទេសប្រព្រឹត្តទៅមួយលើដោយអន្អន្តរាយសប្រិបន្ធោណាចឹងអាជាប្រទេសនេះមនុស្សាវាសោរីប្រទេសជាទីនៅរបស់មនុស្សប្រទេសវាសាប្រទេសទីនៅមានថាកន្លែងនៅរបស់មនុស្សណាប្រទេសហ្នឹងមិនមែនដល់ប្រទេសខ្មែរនេះខ្ញុំបាននិយាយអញ្ចឹងណាតែនេះបានកន្លែងនៅរបស់មនុស្សអញ្ចឹងប្រាប់ថាសប្រិបានថាហត់ទេតែមែនជាទីអាចជាកន្លែងឬជាប្រទេសប្រទឹកទៅមួយលើដៃអន់អន្តរាយនេះនិយាយពីពួកសត្វទេរឆានពីពលណាពួកសត្វទេរឆានគេនិយាយគេថាកន្លែងនៅរបស់មនុស្សណែពីប្រព្រឹត្តទៅមួយលើដៃអន់អន្តរាយព្រោះការវាបៀនរបស់មនុស្សចឹងទៅហ្នឹងហើយកាប់ខ្វះកាប់ខ្វះទីអស់ហ្នឹងហើយព្រោះតែមាននៅប្រហែលណាអ្នកករណីអន្តោសោវិផតតាំងហោតេវិភេវិថេឃើញពាក្យវិថេហ៎ខ្មែរយើងទៅជាវិថៃហ៎មកយើងហៅពាក្យវិថៃហ្នឹងអានតាមសំឡេងខ្មែរយើងទេណាពាក្យដើមគឺវិវិថេចតកសង្ខរៈសង្ឃសង្ឃេដកសម្បណ្ណំអន្តរាបណ្ណប្រែអ្នកករណនាមធម្មតារីនគរវិថេចតកសង្ឃេដកសម្បណ្ណំដែលសម្បូរដោយថ្នល់បែកជា4និងថ្នល់បែកជា3មានជា3ហើយណៃណាបាត់ជា3មានមុំអត់មានទេមានមូលមានមូលអន្តរាបណ្ណំមានរៀនសាក្នុងចន្លោះអន្តរៈហ្នឹងប្រែថាចន្លោះអាបណ្ណំប្រែថារៀនសាអន្តោសវិផតតាំងហោតិឈ្មោះថាជានគរគឺបកគោលចាត់ចែងល្អហើយក្នុងខាងក្នុងមុនហ្នឹងមិននិយាយពីរឿងខាងក្រៅឯងអាលម្អខាងក្រៅមានអីខ្លះមានប្របងមានគូទឹកមានប៉មអាហ្នឹងលម្អខាងក្រៅហ៎ណាដល់ពេលលម្អខាងក្នុងណាមានលក់របស់របរមានផ្លូវមានអីហ្នឹងបែកជា3បែកជា4ហ្នឹងលម្អខាងខាងក្នុងជួយលោកគ្រូពាក្យតិចនេះសង្ឃេដកហ្នឹងថ្នល់អាហ្នឹងថ្នល់សង្ឃេដកបាទចាក់តោចាក់ថ្នល់បែកជា3ជា4ណាដែលរួមណាចាប់ពីខាងដាក់ពីខាងផ្សេងទីជ្រុលប្រហែល2 3នេះអាបណ្ណនេះយើងជុំជួបនៅពីហ្នឹងអាបណ្ណជួបរឿងសថាយើងហ៎មិនទ្វីរាបណ្ណម្ដងហ្នឹងណាណាម្ដងកន្លែងទ្វីផ្សារទ្វីនៃរៀនផ្សាររបស់ខ្លួនហ្នឹងហ្នឹងហើយហើយចង្កឡាញ់នេះលោកប្រាប់ថាឈ្មោះថាជាណនគរព្រោះពាក្យអ្នកករណនេះអ្នកករណនាមនេះលោកប្រាប់ថារីនគរមិនចឹងហ៎អញ្ចឹងមិនបាច់ប្រែថាជាប្រទេសក៏បានដែរយល់ទេបើប្រែថាជាប្រទេសទៅវាចាញ់ទៅពីប្រទេសផ្សេងអញ្ចឹងទៅអញ្ច
ចឹងក៏ប្រែថាពាក្យដដែលនឹងមកជានគរគឺបកគលចាត់ចែងល្អហើយសវិភ័តតាំងណាបាទយើងហៅថាវិភ័តវិភ័តយើងមុនណោះវិភ័តគាត់តែបែងចែកចាត់ចែងណាអថៃលឹងទៅជាវិភ័តតេទៅដល់អ្នកផងសក្កលឹងចោះតបច្ច័យទៅជាវិភ័តតាំងណាដែលវិញដែលបកគលជានគរគឺបកគលចាត់ចែងព្រោះវិភ័តតាំងនេះជាចောင်းជាតតយាឧបីហេតដែលបកុលចាត់ចែងឃើញហ៎ដល់អស់ហើយណាក្នុងខាងក្នុងនឹងបើចង់រៀបនគររៀបចំអីហ្នឹងរៀបចំចឹងមកណាណាចង់រៀបចំឲ្យស្អាតណាខាងក្រៅមានលបងមានប៉មមានអីចឹងទៅណាខាងក្នុងហ្នឹងរៀបចំមកមានផ្លូវបែកជា3មានផ្លូវបែកជា4មានវង4មានផ្លូវសពចឹងណាណ៎ណៃមានណាមានរៀនសាមានអីចឹងមកលក់បន្លែណាខ្ញុំលក់សាច់លក់សំលៀកបំពាក់នេះហៅថាអន្តរាបណ្ណាមួយទៀតភូមិភាគដូចចំការស្រែសួនច្បារផែនដីជាដើមដែលជាប៉ងលឹងប្រែថាជាភូមិភាគជាអថៃលឹងប្រែថាជាភូមិដែលជាអ្នកប៉ងសកលឹងប្រែថាភូមិឋានអានេះក៏លោកប្រាប់ពីវិធីប្រែកំឲ្យនេះលឹងគ្នាមកច្រឡំលឹងគ្នាណាហ្នឹងហើយណាអញ្ចឹងបានយើងអាននៅក្នុងបត្រៃបដកការប្រែរបស់លោកហ្នឹងមានថាភាសាវយាករបស់ភាសាហ្នឹងវាអត់ជាន់គ្នាទេមិនថាគេដឹងភាសាទោះបីថាអាហ្នឹងភាសាសន្តមត់អសន្តមត់ហ្នឹងគេមានអសន្តមត់ខុសសន្តមត់ត្រូវតាមតំបន់ភាសាហ្នឹងឯងតើណាអាយើងខុសពីអាគេសន្តមត់ត្រូវហ្នឹងអាហ្នឹងយើងខុសតាអញ្ចឹងលោកប្រាប់ពីទីកន្លែងដូចជាចំការស្រែសួនច្បារផែនដីជាដើមហ្នឹងបើប៉ងលឹងប្រែថាភូមិភាគព្រោះអាភាគៈហ្នឹងប្រែជាប៉ងលឹងភាគៈនេះណាវាបង្ហាញពីប៉ងលឹងហើយភូមិនេះជាអថៃអថៃលឹងនេះភូមិនេះអថៃលឹងហើយឋានៈហ្នឹងគឺជាអ្នកប៉ងអ្នកប៉ងសកលឹងហ្នឹងហើយហ្នឹងហើយអានេះគេប្រែប្រាប់គេប្រាប់ពីវិធីប្រែត្រឹមត្រូវអសុភៈអសុកគីមកោអសុកគីមកឋានេភូមិតលាំងសមង្ហោតេប្រែភូមិតលាំងរីផ្ទៃនៃផែនដីអសុកអសុកគីមកកមណឋានេក្នុងទីជាទីទៅកាន់ស្រុកឯណោះសមង្ហោតេជាភូមិឋានស្មាននេះប្រែភូមិតលាំងផ្ទៃនៃផែនដីភូមិតលាំងនេះជាអ្នកប៉ងអ្នកប៉ងសកលឹងហ៎ភូមិតាឡាំងអញ្ចឹងហ៎អញ្ចឹងលោកប្រែថាជាភូមិថាភូមិឋានស្មាសមាំងយើងនិយាយពីផ្លូវណាលោកប្រែទៅជាផ្លូវស្មាឬផ្ទៃស្មាអញ្ចឹងទៅណាដីតំបន់ហ្នឹងបែបណាមិនទៅណាមិនទៅឆានណាមិនទៅឆានបោះណាចូលអាយភូមិតលាំងហ្នឹងគឺជាបាត់យើងបញ្ចូលទេបាទបាត់បញ្ចូលទេឃើញអត់មានហ្នឹងក្នុងសពក្នុងក្នុងបាត់គេអសកគៀមតោអសង្កាប់កមណឋានេភូមិតលាំងសមង្ហោហោតេណា
បញ្ចូលប្រាប់ថានេះបើប្រែកាច់ក៏បញ្ចូលពួកខ្ញុំចាំបាត់នេះគេប្រែជាសត្វតមៃវត្តសត្វតមៃនេះគេប្រែថារីរីណារីទីជាទីទៅកាន់ណាស្រុកណាឈ្មោះឯណោះអំពីស្រុកនេះអំពីស្រុកនេះណាជាទីឬក៏ជាឋានស្មើជាភូមិឋានស្មើទៅទៀតយើងជួបហើយណាដែលខ្ញុំនិយាយថាអារឿងពុបប្រឡាស់ឬស្អីថ្ងៃមុនហ្នឹងណាមេរៀនពាក់មុនហ្នឹងណាលោកប្រាប់ថានេះអសកកម្មកម្មណថានេះជាបទបកតិកតាចូលក្នុងសម្ាំងហ្នឹងឡើងកំតងយល់ឆ្ងាយពេកយល់ត្រឹមតែពីកតិកតានេះសិនចុះអឺពួករបស់ប្រើផ្សេងផ្សេងម្ដងមិនពីទីឋានណាណាមិនពីទីឋានឥឡូវយើងនិយាយពីរបស់ប្រើវិញមានសម្ពត់ឆ្លៀកសម្ពត់ដណ្ដប់ជាដើមបកតិកតាជាប៉ងឡឹងប្រែថាជារបស់ណាប៉ងឡឹងប្រែថាជារបស់ចឹងវិញអ៊ីមែងសរៃរាំងនិស័យអេរ៉ុបោប្រសិទ្ធោសារកោបកតឹងចហេតផាកលិតហើយជាតោប្រែសាដកោឫសម្ពត់សាដកប្រសិទ្ធោដល់បរិសុទ្ធអេរ៉ុបោមានសភាពយ៉ាងនេះចហេតផាលះហើយបកតឹងនៅប្រកដីកលិតហោអកលិតហើយជាតោទៅជារបស់សៅមកហើយនិស័យព្រោះតែអាស្រ័យសរៃរាំងនៅសរៃរៈអ៊ីមែងនេះឃើញទេឃើញស្អាតកលិតហើយជាតោណាទៅជារបស់សៅសាមងសាមងព្រោះអីនិស័យព្រោះអាស្រ័យស្រីទាំងនៅស្រីរៈអ៊ីម៉ាននេះនេះដូចជាពាក្យនៅក្នុងអីគេណាផ្លេចបាត់ហើយណាឃើញហ៎អញ្ចឹងបាត់សាដកោនឹងជាប៉ងលឹងហ៎ប៉ងលឹងយើងមើលឃើញវាជាប៉ងលឹងមែនទេព្រោះរូបវាអំបែកដែលជាអក្រង់ផងឡើងអញ្ចឹងកាលណាបងលឹងគេប្រែថាជារោរបស់បតណាគេប្រែថារបស់នេះបតកលិតថោនេះជាវិកតិកតារបស់វានេះណាជារោណាជារបស់សៅសៅមងណាបកតិកតាជាណាបងសកលឹងប្រែថាជាវត្តវត្ថុអញ្ចឹងកន្លែងណាដែលយើងប្រែថាវត្ថុនោះប្រែថាជារបស់នឹងជាណាបងសកលឹងណាដោយតាសៈតាំងពេលោតេកណ្ដាំងបរិមច្ចន្តាសៈកលដ្ឋាំងអហោសេប្រែតាសៈចូលបន្តកាសៈកាចូលបន្តកៈនោះបរិមច្ចន្តាសៈកាឈីពេលោតេកខណ្ឌាំងនៅបំណែកនៃកំណាត់សម្ពុទ្ធតាំងនោះតាំងវត្ថុរិសម្ពុទ្ធនោះកលដ្ឋាំងអហោសេបានคลายជាវត្ថុសៅមងហើយឃើញទេคลายជាវត្ថុសៅមងហើយណាកលដ្ឋាំងហោសេយើងប្រែថាបានคลายជានឹងដើម្បីយល់ន័យយល់ងាយយល់ណាណាយើងបើយើងប្រែតាមសាប់កលដ្ឋាំងហោអាហោសេបានជាវត្ថុសៅมองហើយបានជាអញ្ចឹងតាំងសម្ពុទ្ធតាំងវត្ថាំងរីសម្ពុទ្ធនោះឃើញតាំងណាអ្នកបងបងសកលឹងអញ្ចឹងតាពេលកលដ្ឋាំងដែលជាវិកតិកតាណាលោកប្រែថាជាវត្ថុឃើញជាវត្ថុសៅมองអត់ប្រែថាជារបស់ទេណាតើប្រាប់ថាជាវត្ថុព្រោះវត្ថានឹងជាអ្នកប៉ងណាប៉ងសកលឹងតោះនេះឡើងហ្នឹងនេះរឿងនេះប្រាប់ដល់ហើយរឿងចលបន្តកៈលោកាធ្វើបរិកម្មកាលោកធ្វើបរិកម្មណាសពុទ្ធជូតលីសពុទ្ធជូតលីហ៎ណាហ្នឹងហើយដល់ពេលបរិកម្មយូរយូរទៅអាសពុទ្ធហ្នឹងក៏វា
តើជាវត្ថុសៅសៅមកអញ្ចឹងបណ្ណសាយរបស់មនុស្សគាត់ឆ្លីសពតឃើញសពតសៅមកហ្នឹងក៏រកមាក់ឃើញហ្នឹងណាយើងនេះប្រើអស់ទាំងកេះទាំងទូមិនដឹងឃើញដឹងឃើញមាក់ឯងឃើញតែផ្លូវទៅទាំងទៀតណាមានឃើញអាថ្មីថែមកសំវែងសោះអង្ដែតណាណាហ្នឹងរឿងបណិស័យរបស់នេះចឹងណាដូចជាបណិស័យដែលត្រូវបានទ្រាំចឹងគេដេកសក់សក់មានធ្លាក់មកពេញផ្ទះណាមានមួយផ្លែតចឹងទៅអាចដេកដេកសក់សក់ថ្មធ្លាក់ពីលើដុំមកសកត់ងាប់អស់ណាធ្លាក់មកដែរធ្លាក់ខុសកន្លែងណាគេធ្លាក់មានអាចធ្លាក់ដុំថ្មមានទីធ្លាក់ដែរណាចប់តែមានតាមួយទៀតវត្ថុដែលជាអាហារចឹងប្រើអាហារប្រើបរិភោគទៀតបាប៉ងឡឹងប្រែថាជាអាហារបានប៉ងសកលឹងប្រែថាអាហាររវត្ថុដែលជាទ្រព្យរបស់ប្រាណប៉ងសកលឹងបាប៉ងឡឹងប្រែថាជាភោគៈបាថៃឡឹងប្រែថាជាសម្បត្តិបាប៉ងសកលឹងប្រែថាជាទ្រព្យនេះបង្ហាញពីឡឹងរបស់បកតិកតាប្រែណាមិនប្រាប់ណាណាវត្ថុឬក៏អាហារអញ្ចឹងមើលទៅមើលឡឹងហ្នឹងឡើយឡឹងរបស់បកតិកតារបស់យើងហ្នឹងណាបើប៉ងឡឹងនឹងប្រែថាជាអាហារអញ្ចឹងទៅណាបើណាប៉ងប្រែថាអាហារវត្តថោកទៅណាបើសិនជាវត្ថុប្រើប្រាស់វិញប៉ងឡឹងប្រែថាជាភោគណាភោគៈអត្ថៃឡឹងប្រែថាសម្បត្តិសម្បត្តិណាប៉ងសកលឹងប្រែថាជាជាទ្រព្យឧទាហរណ៍សេដ្ឋិណោឋានាងអដ្ឋានហោតិប្រែឋានាងរីទ្របសេដ្ឋិណោរបស់អណិសថៃអដ្ឋានហោតិជាទ្រព្យស្ដុកណាស្ដំអត់ប្រែថាជាវត្ថុឯងអត់ប្រែថាជាអាហារវត្ថុទេអត់ប្រែថាជាភោគៈទេអត់ប្រែថាសម្បត្តិទេប្រែថាជាទ្រព្យណាមានច្រើនទៀតណាជួបណាជាអាហារជាអីចឹងទៅណាដោយឋានាងអ្នកបងសកលឹងអញ្ចឹងទៅប្រែថាជាទ្រព្យហើយពួកធម៌មិនចូលដល់ពួកធម៌ម្ដងហើយមិននិយាយពីរបស់របរប្រើប្រាស់ទីកន្លែងណោះហើយចូលមកដល់ពួកធម៌ម្ដងបកតិកតាជាប៉ងឡើងបើធម៌ជាចំណែកខាងល្អប្រែវិកតិកតាថាជាធម៌ជាសភាពជាគុណជាគុណធម៌តែម្ដងណោះណាបើចំណែកខាងល្អខាងសោកណាណាឧទាហរណ៍អថាងគិកោមេកោសេដ្ឋាឧត្តមោហោតេប្រែមេកោរីមេអថាងគិកោមានអង្គ8សេដ្ឋាឧត្តមោតេជាធម៌ប្រសើរបំផុតគឺជាធម៌ដ៏ពងខ្ពស់អញ្ចឹងគេប្រែថាជាធម៌យកតែម្ដងណាណាណាតមថោរីកាទូមានអាចតាសតមថោសាធុឲ្យដាក់ហោតេទៀតតែនៅក្នុងមានន័យថាដាក់សញ្ញាពងកញ្ចក់ហ្នឹងនៅក្នុងគាថាឬក្នុងបាទហ្នឹងគឺអត់មានពាក្យហោតេទេតែលោកដាក់ហោតេមកចង់ប្រាប់ថាវាជាប្រយោគវិកតិកាតតាតមថោរេកាទូមានចិត្តស័កនៅនៅចិត្តសាធុហោតេរមែងជាគុណញ៉ាំងប្រយោជន៍ឲ្យសម្រេចណាណាមែនទេណាជាកូនឃើញពីទេណាព្រោះឲ្យបានថាជាគុណព្រោះតមថោនេះជាតួណាសតិចេតសិកណាការទូមានចិត្តតាសៈនៅនៅចិត្ត
ណែឲ្យសម្រាប់មែនឃើញណាបាទចំណែកខាងអក្រក់ប្រាថ្នាជាកលេសក៏ជាធម៌ក៏បានដែរជាតោក៏មានណាឬថាត្រឹមតែជាក៏បានឧទាហរណ៍អកុសលាធម្មាបណៈអិភៈលោកេចៈប្រលោកេចៈមលៈមេវៈមលៈមេវៈកាត់បងមលៈអេអេវៈនេះកាត់ឲ្យប្រែបណៈកធម្មារិទ្ធធម៌ទាំងឡាយអកុសលាជាអកុសលអិភៈលោកេចៈប្រលោកេចៈមលងអេវហោតិរមេជាគ្រឿងសៅមកគ្រឿងសៅមងនេះអត់មានទេប្រឡងបញ្ចូលមកជាគ្រឿងសៅមងណាតែថាជាតោទេណាណាប្រតិជាមកបាច់ថាជាតោហើយប្រតិជាធေါ်ក៏បានដែររមែងជាគ្រឿងសៅមងទាំងក្នុងលោកនេះទាំងក្នុងលោកខាងមុខមែនពិតអេវៈណាណាណាប្រតិជាតោទេណាប្រតិជាតោទេតែធម្មារិទ្ធធម៌តម្លៃអកុសលាពេលប្រាប់ទេកាលណាបើធោះខាងអាក្រក់ណាណាប្រាប់ថាជាកលេសក៏បានប្រាប់ថាជាធោះក៏បានជាទោសក៏បានឬប្រាប់ថាជាទទេក៏បានបកតេកតាជាអថៃឡឹងបើជាធោះចំណែកខាងល្អប្រាប់ថាជាធម្មជាតិឬគុណជាតិឬថាត្រឹមតែជាក៏បាននឹងសម្រាប់ធัวខាងល្អតែជាថៃឡើងវិញអេទេសចតោសុជាអេសាបញ្ញានាមសាអេវៈសេថាហោតិប្រែថាចតោសុថាមេសុបណ្ដាធัวទាំងឡាយ4ពួកណា4ពួកអេទេសនោះយេអេសាបញ្ញានាមប្រែឈ្មោះថារីបញ្ញានោះឯណាសាវៈបញ្ញារីបញ្ញានោះតាមយ៉ាងសេដ្ឋាហោតិជាគុណជាតិប្រសាបំផតមិនក៏ប្រាប់ថាបំផតព្រោះសេដ្ឋានឹងជាសេដ្ឋៈថាតែម្ដងណាអតិវិសេសៈចោះបច្ច័យមកអតិវិសេសៈអញ្ចឹងប្រាប់ថាជាគុណជាតិប្រសាបំផតជាធម្មជាតិប្រសាបំផតណាព្រោះអីព្រោះសាវាជាអថៃលើកតួបញ្ញានេះជាតួអថៃឡើងអញ្ចឹងហ៎អថៃឡើងអញ្ចឹងក៏ណែបាត់សេដ្ឋាជាវិកតិកតានោះប្រែថាជាគុណណាគុណជាតិអាសេដ្ឋាសេដ្ឋោសេដ្ឋាំងអីទៅបាទពុទ្ធោចំណែកខាងអក្រក់ប្រែថាជាកលេសជាតិនេះសម្រាប់អថៃឡើងណាណែអថៃឡឹងបើសិនជាខាងក្រោយបើប្រែថាជាកលេសជាតិជាធម្មជាតិជាតោសជាតិឃើញមានពាក្យអេតិតិណាអ្នកបងសាក់កលឹងមុនហ្នឹងឃើញតឬថាត្រឹមតែជាក៏បានឧទាហរណ៍អវិជ្ជាបរមង្គលាំងហោតិប្រែថាអវិជ្ជារីកាមិនដឹងច្បាស់ណារីកាអវិជ្ជាតែម្ដងក៏បានដែរបរមង្គលាំងហោតិជាមង្គលយ៉ាងក្រៃលែងជាមែនទេអត់អត់ចាំបាច់ប្រែថាជាកលេសជាតិឬដូចជាធម្មជាតិឬតោសជាតិទេប្រាថាជាបន្ទិលយ៉ាងក្រៃលែងតែម្ដងណាបរមន្ធតោះមួយទៀតបកតេកតាជាណបងសកលឹងបើថោចំណែកខាងល្អណាប្រែថាធម្មជាតិណាខុសគ្នាពាក្យថៃឡឹងថាស្អែកនឹងស្អាតហ្នឹងទេហ្នឹងហើយឬត្រឹមតែជាក៏បានឧទាហរណ៍សកលាសៈបណៈវតតុខាសៈ
បហាណាសង្ឃាតាំងអរហតមេវៈស្គាល់ណាណាអីមានស្មੰងលោកេសុខੰនិមិហោតេប្រែបណកសកលសៈវត្តទុក្ខសបហាណសង្ឃាតាំងអរហតាំងអេវៈអានេះរួមដោយអំណាចអេវៈសពណារីព្រះរហន្តដែលរាប់ថាការលះបង់នៅវត្តទុក្ខទាំងអស់នោះឯងអេសមេសមੰងលោកេសុខੰនិមិហោតេឈ្មោះថាជាគុណជាតិឲ្យកើតសុខក្នុងលោកនេះណាឬក៏ប្រែថាឈ្មោះថាជាគុណចិត្តនាំមកនៅសក្តីសុខក្នុងលោកនេះណាសុខខាងនេះយើងចង់ជាអវហតិអធិដ្ឋក៏បានដែរណាណាជាគុណចិត្តណាធរបាត់ណាដែលជាអ្នកបងសក្តិលឹងណាណានរីព្រះរហន្តណារហតាំងណារៀបព្រះរហ័តមិនមែនព្រះរហ័តទេព្រះរហ័តភាវៈនៃខ្លួនជាព្រះរហ័តហ្នឹងហើយអឺបើធរចំណែកខាក្រោកប្រែថាជាធម្មជាតិឃើញតើជាតោសជាតិឬប្រែថាជាប្រែថាជាក៏បានឧទាហរណ៍មច្ឆរាំងតតតោមលែងហោតេប្រែមច្ឆរាំងនៃសក្តីកំណាញ់តតតោមលែងហោតេជាមន្ទិលរបស់បុគ្គលអ្នកឲ្យប្រែថាជាមកណានេះប្រែថាជាទៅទេនឹងក៏បានដែរណាមិនបាច់ថាជាធម្មជាតិមិនបាច់ប្រែថាជាតោសជាតិក៏បានប្រែថាជាមន្ទិលរបស់បុគ្គលអ្នកឲ្យណាដឹងប្រែថាជាហ្មងទៅណាដូចអញ្ចឹងសម្រាប់បុគ្គលដែលចូលចិត្តខោយទៀនអញ្ចឹងណាអ្វីដែលជាមន្ទិលរបស់គាត់នោះគឺមច្ឆេរៈហ្នឹងឯងណាមានទ្រព្យណាជារកគាត់ទៅពួកអីគេមានគាត់មិនអោយណាណាបងអញ្ចឹងណាពួករអីពួករកបញ្ញរបៃបញ្ញរបៃនេះដាសាមីដាសាមីហាងនេះហាងដាសាមីទៅហើយដាសាមីទៅតោះអឺនេះដល់ម៉ោងហើយលឿនអានតែបានបន្តិចអីវែងមែនតាទុកសិនអញ្ចឹងចូលថាបាត់អញ្ចឹងទុកពួករប៉ិចរប៉ិលហ្នឹងសិនណារប៉ិចរប៉ៃរប៉ិចរប៉ៃបាជាអំពើកុសលកម្មនិងអកុសលកម្មជាដើមប្រាថាជាកម្មបាជាប្រតិបត្តិដោយឧបជាវត្តជាដើមប្រាថាជាវត្តប្របច្ចរបៃចាំប្រែស្អែកទេណាណាណាដែលលើយើងអ្នករៀនអ្នកសូត្រផងយើងអ្នករៀនអ្នកសូត្រយើងតែអត់លើយើងមិនអ្នករៀនអ្នកសូត្រភាសាផងចាំដល់ណាយើណាចិត្តចាំនៅអូរឿងនេះមានអឺនេះរឿងនេះក៏អមមើលដែរនេះរឿងកោកៈសុអ្នកខលុតកៈវធនេះណាដែលរឿងខ្ញុំនិយាយថា
ដែលបធេរៈត្រូវព្រៀនឲ្យឆ្កែស៊ីហ្នឹងឲ្យឆ្កែខាំហ្នឹងនៅក្នុងរឿងហ្នឹងនៅក្នុងថោបវត្តភិកហ្នឹងណាហ្នឹងហើយណាបាបកម្មនៅក្នុងអត្តជាតិមុនហ្នឹងក៏អញ្ចឹងដែរណារឿងកកដាក់មិត្តក៏នៅក្នុងភិក5ហ្នឹងដែរណាផ្លោះស្គាល់រឿងកកដាក់មិត្តទេឡាប់ស្ដាប់រឿងកកដាក់មិត្តអត់ទេបាទចាប់ដាក់មានទេណាប្រពន្ធនឹងបានសោតាប្រពន្ធនឹងកូនសថៃណាពេលណាចូលតណ្ដឹងក៏មិនជ្រះថ្លាមិនបាក់តៃដែរតែតែពេលឃើញព្រៀនមរឹកនឹងមកស្រឡាញ់ក៏មែនតើសុខចិត្តវិច្ចវិច្ចតាមណាចឹងញោមខ្លះខ្ញុំឆ្ងល់ថាអីកូនស្រីស្អាតស្អាតតែបានសង្សារសិតតែពួកអីពួកស្ទៀវណាឃើញអាត្រឹមត្រូវវាចូលចិត្តឯបាត់ពួកស្ទៀវមានសាក់មានអីជក់ប្រៃជក់អីវាចូលចិត្តដែរអាយ៉ាណាណាចាំទៅប្រែរឿងកុកដាក់បិទរឿងនេះសាររឿងដែលយើងអានឲ្យរកពុកពលាទឹកខាងចាប់ណាមកវានឹងមាន12ឬតោះចូលធម្មបត្តិឆោវិកាំងអីឆោរិកាំងជាស្អីដល់ណាហើយចូលប្រធានកោណោះគាត់ស្វាទៅហើយសតសាអរជេសិកណាគាត់ស្វាប្រាប់ទៅហើយគាត់ស្វាគាត់ស្វាទៅហើយជួបច្រើននៅមកពីកមៈមិនមកពីកេឆៈឯណាគឺដើមមកយើងគឺកមៈធាតមិនកេឆៈឯយកច្រឡំបោជាមួយនឹងស្វាបាច់ចៃអញ្ចឹងចំណាំទៅធាតអីក៏ដោយឲ្យតែមានតៈហើយជួបជាមួយនឹងមៈទាំងពីរហ្នឹងទៅតែផ្លាស់ទៅជាអ្នកតៈបើជាមួយនឹងតេវាទៅជាអ្នកតេតោះណាបើជាមួយនឹងស្វាវាទៅជាអ្នកស្វាបើជាមួយនឹងតាំងវាទៅជាអ្នកតាំងយល់ទេនឹងឲ្យតែអ្នកជួបជាមួយនឹងតៈបើជួបជាមួយនឹងតុវាទៅជាអ្នកអ្នកតុបើជួបមួយនឹងតង់វាទៅជាអ្នកតង់អាហ្នឹងចំណុចដែលយើងរៀនទៅទៅចាំចាំទុករហូតណាមែជួបមួយនឹងតៈដល់ច្រើនគឺវាផ្លាស់ទៅជាអ្នកតៈហើយដូចជាកន្លែងនេះអញ្ចឹងកមៈហ៎មែអត់មែអញ្ចឹងជួបជាមួយនឹងស្វាអញ្ចឹងមែជួបមួយនឹងតៈហ្នឹងផ្លាស់ទៅជាគាត់គាត់ស្វាទៅហើយណាទៅហើយចលបថាចលបថាកោរីណាអ្នកប្រាតូចណាប្រាតូចណាណាអារោចេសិណាថាម៉េចប្រាប់ហើយជួបច្រើនណាអារោចេសិណាជួបច្រើនកន្លែងណាចាំបើរឿងព្រាមក៏រឿងមិនមានពាក្យអារោចេសិនឹងដែរកន្លែងអាណាថាណាអាណាថានឹងក៏មានដែរ
សឹងគ្រប់រឿងហើយអញ្ចឹងថាយើងសង្កេតទៅពាក្យដែលយើងរៀនដែលតកតងនឹងការរស់នៅប្រចាំថ្ងៃហ្នឹងណាពាក្យដដែលទេគន់ផ្វាគន់តោកិច្ចតិកិច្ចតិកិច្ចថាកិច្ចឆិងដដែលទេដោតែក្រុមគិតដោទៅជាអក្សាដោទៅជាកិតកៈដោអក្សាដោកិតកៈដោវិភ័តតាធិតដដែលហ្នឹងណាអារោចេសេប្រាប់ហើយមកពីអាបបអាបបរុចៈធាតនេបាច់ចៃចំណាំទៅកាណាបាចតនៃផាត់ឲ្យតែមានអេចោះសាក់អាគមមកថែមហ្នឹងក្បួនចំណាំរៀនឆ្លាតណាឲ្យតែមានអេនេះអាអេហ្នឹងអេបច្ច័យស្អីក្ដាច់នេក្ដាច់ណាពេក្ដាច់ឲ្យតែមានអេនៅក្នុងអចេតនៃគឺចោះសាក់អាគមមកណាអារោចេសិអារោចេសុងអាណាពេសិឲ្យតែមានអេហ្នឹងគឺចោះសាក់អាគមមកណាហើយបោកអ៊ីចេតនៃទៅរាសាអ៊ីជីអ៊ីនឹងឃើញចន្ទេសិណែឃើញចន្ទេសិអត់មានអេហ៎ណែសាក់អាគមមកថែមកហ្នឹងក្បួនចំណាំអញ្ចឹងណាតោះតាំងសត្វាសថៃយើងចំណាំថាប្រធាននៅខាងដើមមែនទេឥឡូវប្រធាននៅខាងក្រោយគេយកសត្វនៅមុខហ៎ណាសត្វាប្រាប់ថាម៉េចណាឮហើយស្ដាប់ហើយជួបច្រើនណាសត្វានេះជួបច្រើនហើយកន្លែងណាក៏ជួបដែររឿងណាថាបណ្ឌិតសថៃក៏មានជួបនៅក្នុងអាចលេខសាដកនឹងក៏មានណាសោកធៀបបោកជាមួយនឹងស្វាបច្ច័យស្រួលហ៎ណានឹងខ្សោបយើងមិនខ្លាំងបាច់អីហ៎សិតស្វាស្ដាប់ហើយតាំងប្រវត្តិណាតាំងប្រវត្តិតាំងអញ្ចឹងទៅណាខ្មែរយើងចូលចិត្តប្រើពាក្យណាប្រវត្តិតាំងនៅដំណឹងនោះណាចន្ទេសិកិតកិតហើយតែបើកមកណាកាលណាបើគេយកសັບធំនៅឈើពីមុខចឹងហើយគឺបាក់ទៅទាំងអស់ហើយសច្ចេលៈដល់ណាណាមិរេសັບមិរេសាមិអិតថាដូចណែនេះកំគិតរបស់គាត់ណាគិតថាម៉េចសច្ចេប្រសិនបើសោឃើញសោហ៎សោបរិសោរីបរមនោះភាសេសតេប្រែថាម៉េចនឹងពលអវណ្ណងនៅតោវណ្ណៈហ្នឹងប្រែថាគុណអវណ្ណៈហ្នឹងប្រែថាមិនមែនគុណអញ្ចឹងមិនគេប្រែថានៅណាតោមិនមែនជាគុណអូយើងប្រែខ្មែរខ្មែរយើងប្រែនៅតោមិនមែនជាគុណណាជាតោតែហ្នឹងឯងណាក្រណវណ្ណៈហ្នឹងប្រែថាគុណដល់ពេលយើងប្រែថាអវណ្ណៈនៅមិនមែននៅមិនមែនគុណវាអត់សូវឡយអញ្ចឹងក៏យើងប្រែថានៅតោមិនមែនជាគុណមេរបស់អញណាបរិស័កមច្ឆេក្នុងកណ្ដាលនៃបរិស័កណាក្នុងកណ្ដាលនៃបរិស័កណាណាឆាប់ថៃពិសេសហ្នឹងហ៎ណែណែខាច់គេនិយាយតោះតែគេនិយាយដើមដូចជើងឥឡូវនេះកំពុងនិយាយតោះគាត់ហ្នឹងសិទ្ធើដល់សិទ្ធិឲ្យទៀតមកចាប់មានប៉ុណ្ណាណែចាប់តាមាក់មាក់នីមេឃើញនីមេហ៎បាទសត្វតមៃហ៎ហ
ហើយបានញឹងឃើញសត្វតមៃនេះវាគេហាត់តេគេហាត់តាមតេយេវៈចាចនាំអត់ទៅឃើញយេវៈហ្នឹងមានស្អីពិពណ៌ទេអាហ្នឹងហ៎អេវៈសភយៈគមហ៎អត់ឃើញយេវៈអញ្ចឹងណាណាអញ្ចឹងយើងមើលធ្លុះបល័យមើលតើធ្លុះហ៎តែមើលធ្លុះប្រាធ្លាយទេមើលទៅមើលណាមើលមែនមើលចិត្តដល់មកណាអាខាងនោះទីគួរណាចឹងនាមេនាកាឈ្មោះអាហ្នឹងលក្ខណៈឯមគ្គរបស់អញកហិតមតេអេវៈក្រន់តែគឺបរោះនោះកាន់យកហើយគាត់និយាយឈ្មោះព្រៀងណាអាហាំងរីអញបហារតវានិងប្រហាណាំងបរិស័ងនៅបរោះនោះមានរេសាមិកឲ្យងាប់នឹងឲ្យងាប់ឬក៏នឹងសម្លាប់តែម្ដងតែនិយាយស្ដាប់ណានិយាយតិចគាត់ថាតែនិយាយថាឲ្យតិចនេះបានល្អហើយក៏និយាយឈ្មោះព្រាមគឺសម្រាប់ចោលព្រាមយើងងាយយល់បាច់ចាំនិយាយអីច្រើនទៀតទេច្រើនទេបាទណាលើកតែឈ្មោះមកណាសម្រាប់យកតែម្ដងសាហាវណាណាអញ្ចឹងធ្វើដល់សទ្ធិក៏ដល់អញ្ញាក៏ដល់ណាតោសកាហ្នឹងគឺថាធ្វើបានដល់ទាំងអស់ហ្នឹងអញ្ចឹងបានខ្ញុំឃើញពេលដែលរឿងក្នុងសង្គមកើតឡើងហើយម្នាក់ចង់ដាក់ទោសបរិហារជីវិតណាខ្ញុំនិយាយរឿងនឹងមួយហើយណានិយាយរឿងនឹងឲ្យងាយយល់កាលណាបើគេធ្វើវិសោធនកម្មមួយដែលដាក់ទោសគាត់ថាឥឡូវគេបោះឆ្នោតមានដាក់ទោសសម្រាប់មនុស្សបរិហារជីវិតណាតើតោះប្រហែលជីវិតឬក៏សម្លាប់នោះទៅបីតោះនឹងមិនអាចដែរគាត់ថាឲ្យតែជាប់តោះនឹងគឺត្រូវតែសម្លាប់អញ្ចឹងបើគេថាឥឡូវរដ្ឋធម្មនុញ្ញគេធ្វើឲ្យការបោះឆ្នោតប្រជាពលរដ្ឋទាំងអស់ឲ្យគោរពតាមគ្នាឲ្យតែបុគ្គលណាធ្វើតោះនឹងត្រូវតែសម្លាប់ចោលណាអ្នកទាំងអស់ហ្នឹងគឺចូលរួមចំណែកធ្វើបាណាតាបាទាំងអស់គ្នាណាអានេះគេហៅថាដោយការចូលរួមណាបានអញ្ចឹងគ្រប់គ្រងហ្នឹងគឺអ្នកណាក៏មានចំណែកនៃការសម្លាប់បកគោម្នាក់ហ្នឹងដែរគ្រប់គ្រងតែបើសិនណាបកគោនៅក្នុងចំណែកទាំងអស់ដែលចូលរួមហ្នឹងសាប់តាំងថ្ងៃក្រោយឡើងឪពុករបស់ខ្លួនឬក៏ម្ដាយរបស់ខ្លួនត្រូវទោសហ្នឹងត្រូវអនន្តរកម្មបាទម្ដាយរបស់ខ្លួនឬក៏ឪពុករបស់ខ្លួនត្រូវធ្វើទៅនោះព្រោះម្ដាយនិងឪពុករបស់ខ្លួនកុំសង្កត់ថាធ្វើអាហ្នឹងដែរណាកម្មទាំងអស់ហ្នឹងណាណាព្រោះនៅមានកិលេសតោសៈកើតលោភៈរាគៈតណ្ហាកើតវាគង់តែធ្វើរឿងអាទោសហ្នឹងដូចគ្នាទេកុំសង្កត់ថាឪពុកអញចេះដល់ខណៈហ្នឹងម្ដាយអញចេះដល់ខណៈហ្នឹងអត់ទាន់សង្កត់ថា 100% ទេព្រោះគាត់នៅមានកិលេសគាត់នៅខឹងគាត់នៅស្អប់ដោយតែយើងដែរហ្នឹងហើយណាហ្នឹងមិនដល់ប្រយោលណាដោយយើងនិយាយថ្ងៃមុនអញ្ចឹងណាគេថាសង្កត់តែអង្គញាណាទៅធ្វើអីអញ្ចឹងកើតគេថាមានមិនអត់ទេតែកលេសកើតតែអកុសលកើតនឹងធ្វើបានទាំងអស់ហ្នឹងទាំងយើងដូចគេក៏ដោយណាអញ្ចឹងកាលណាបើឪពុកឬក៏ម្ដាយរបស់ខ្លួនធ្វើកម្មហ្នឹងហើយក៏ត្រូវសម្លាប់ដែរអញ្ចឹងកូនដែរនាំគ្នាធ្វើអ្នកបោះឆ្នោតនេះឲ្យសម្លាប់នេះគាត់អ្នកផ្សេងគេត្រូវត្រឹមតែបាណាទេបាទតែសម្រាប់កូនទាំងអស់នេះត្រូវអនន្តរកម្មឧទាហរណ៍ចូលរួមកូន5នាក់ចឹងកូនទាំង5នាក់ហ្នឹងអនន្តរកម្មទាំង5
តោះណាបើយកនោះបើយកទៀងហើយណាបើអត់អ្នកអត់មានឪពុកម្ដាយមិនអីទេតែអ្នកដែលពឹងម្ដាយបើថ្ងៃណាមួយឪពុករបស់ខ្លួនឬម្ដាយរបស់ខ្លួនធ្វើកម្មហ្នឹងហើយត្រូវសម្លាប់អញ្ចឹងកូនទាំងអស់ហ្នឹងត្រូវអនន្តរកម្មបាទហ្នឹងគេហៅថាសម្លាប់ដោយការណាសហការគ្នាការរួមគ្នាណាដូចជាបកគោដែលធ្វើឲ្យថាផ្សំពិនិត្យអញ្ចឹងណាអញ្ចឹង10អ្នកហ្នឹងទៅ3ម្នាក់ក៏ដោយនៅក្នុងចំណោម10អ្នកហ្នឹងអ្នកសម្លាប់អ្នកទាំង10ហ្នឹងឈ្មោះថាត្រូវបាណាតិបាទនេះនិយាយពុស្ដានៅក្នុងមនុស្សវិកហៈរឿងពិខុសម្លាប់មនុស្សណាណាលោកនិយាយថាសំបីពិខុហ្នឹង1000អង្គនៅក្នុងពួនហ្នឹងក៏ដោយរួមគ្នាសម្រាប់បកគោម្នាក់នេះអញ្ចឹង1000អង្គហ្នឹងសំបីម្នាក់ក្នុងចំណោម1000ហ្នឹងអ្នកសម្លាប់បកគោនេះចាំបខំ1000អង្គត្រូវបរាជិតទាំងអស់ណាយល់ហើយហើយសំថ្ងៃមិនលំបាកទេឥឡូវរួមគ្នាគេធ្វើអាស្អីគេឡូហ្គោចូលរួមគ្រប់ត្រួយហ្នឹងណាអាហ្នឹងចូលរួមចំណាយដែរយល់ហើយអាហ្នឹងមិនចាំបាច់ទៅបបួលគ្នាណាឥឡូវគេធ្វើតាស្អីគេនេះចូលរួមនេះមកចោលអាណាស្អីមួយអញ្ចឹងណាហ្នឹងចូលរួមចំណាយដែរតែកម្មហ្នឹងវាល្អិតអញ្ចឹងរឿងវិន័យរឿងកិច្ចហ្នឹងវិន័យល្អិតអញ្ចឹងសិក្សាទៅណាណាតែគួយដែរតែគួយដែរចាំបាននៅក្នុងប្រទេសយើងយើងអត់មានច្បាប់សម្រាប់មនុស្សទោះបីធ្វើទោសដែរមួយជីវិតក៏មួយជីវិតទៅអត់មានធ្វើដាក់ទោសសម្រាប់ណាមកពេលខ្លះជំនាន់ចង្អាយលោកជំនាន់មុនគេអត់ធ្វើអាហ្នឹងយកតែយល់ពីវិន័យដែរចូលពេលខ្លះកូនចង់បានតំណែងកូនស្លាប់ឲ្យខ្លួនឯងអញ្ចឹងមែនទេចុងកាឪពុកម្ដាយមានកូនជាអាយដំរដ្ឋមន្ត្រីណាមួយចឹងចោះអញ្ចឹងឪពុកម្ដាយហ្នឹងអាងហ៎អាងអាងកូនអញ្ញានេះតំណែងនេះតួនាទីនេះធ្វើអីបានតាមចិត្តអញ្ចឹងអញ្ចឹងចង់ធ្វើតោសអីក៏បានដែរប៉ុន្តែបើសិនតោសហ្នឹងដល់ការសម្លាប់កូននឹងមានអនុវត្តច្បាប់ហ្នឹងកូននឹងត្រូវសម្លាប់ឪហើយយល់ទេអញ្ចឹងកូននឹងមិនធ្លាក់អនុត្រូវកម្មអញ្ចឹងអ្នកធ្វើអ្នកបង្កើតច្បាប់ហ្នឹងគឺថាអញ្ចឹងចាំបាច់ធ្វើអាច្បាប់ហ្នឹងទៅម្ដងតែត្រូវតោសខ្លួនឯងហ្នឹងមែនទេព្រោះគាត់គិតថាម៉េចម៉ែឪរបស់អញមិនប្រកាសថាអត់ធ្វើកម្មហ្នឹងណាចុះបើអញបង្កើតច្បាប់ហ្នឹងមិនម៉ែអញឪឯងត្រូវគេសម្លាប់ចោលដែរណាយើងសម្លាប់ចោលសម្លាប់ចោលតែត្រូវធ្លាក់តោសមួយជាន់ទៀតគឺអនុត្រូវកម្មហ្នឹងឯងទោះបីថានៅក្នុងទោសរន្ត្រីកម្មនឹងមានប្រយោជន៍ពឹសាច្រើនតែនៅលោកឧបមាដូចច្បាប់យើងរងថ្ងៃហ្នឹងគឺអត់ថាសម្លាប់មនុស្សហ្នឹងសម្លាប់មួយត្រូវទោសមួយត្រូវបានអតិបត្តិមួយអញ្ចឹងបើច្បាប់ហ្នឹងនៅរហូតគឺមានន័យថាចូលរួមធ្វើបានអតិបត្តិហ្នឹងរហូតចូលទេលោកឧបមាអំពីការដាក់គេហៅថាថាវរៈប្រយោគមួយអញ្ចឹងចឹងសាណានមកចូលក្នុងរណ្ដៅហ្នឹងស្លាប់បាណាតិបាតមួយអើឡេពោះរណ្ដៅហ្នឹងជីកដើម្បីសម្លាប់សត្វណាសត្វអីក៏ដោយចូលមកទុបបីថាធ្វើតែសត្វលោកតាំងណាតាំងចិត្តថាពីណាក៏ដោយមនុស្សក៏ដោយសត្វក៏ដោយឲ្យតែចូលរណ្ដៅហ្នឹងចូលស្លាប់ដល់ពេលថ្ងៃក្រោយមកឪពុកម្ដាយរបស់ខ្លួននេះចូលក្នុងហ្នឹងចូលរណ្ដៅហ្នឹងស្លាប់ត្រូវអនន្តរកម្មជាបាណាតិបាតផងជាអនន្តរកម្មផងហ្នឹងថាវរៈប្រយោគលោកប្រាប់ថាទៀតទោះបីបកគលនឹងងាប់មុនឪពុកម្ដាយនឹងក៏ដោយតែបកគលនឹងធ្លាក់អនន្តរកម្មមុនទៀតណ
ព្រោះយើងឯបើសិនប្រយុទ្ធទៀងឪពុកម្ដាយនឹងត្រូវតែធ្លាក់ដណ្ដើមនឹងស្លាប់ដោយពេលណាមួយតែអកូននឹងងាប់មុនហើយកូននឹងងាប់ទៅមុនហើយតែកូននឹងធ្លាក់ទៅអនន្តរកម្មបាត់ហើយដល់ពេល20 30ឆ្នាំក្រោយទៀតមកបានឪនឹងដើរមកធ្លាក់ដណ្ដើមនឹងងាប់យល់ទេហ្នឹងលោកប្រាប់ពីថាវរៈបុយោណាលំអិតនៅក្នុងមនុស្សសវកហៈហ្នឹងនៅក្នុងវិន័យណាបានញោមរៀនរាល់ថ្ងៃប៉ាតែប៉ាតាវិរៈមករៀនចេះតែប៉ុណ្្នឹងទេអត់ដឹងរឿងពិសដាវិន័យកម្មយ៉ាងម៉េចយ៉ាងម៉េចវិរតិសិលម៉េចបែបនេះញោមទៅមើលនៅក្នុងវិន័យនេះច្បាស់ណារឿងសិលញោមសាររាល់ថ្ងៃហ្នឹងតរៀនវិន័យបរាជិក4រៀនអីហ្នឹងមកច្បាស់ដឹងតាណាកុហកម៉េចម៉េចដាច់សិលណាយល់ទេណាខ្ញុំនិយាយគាត់រំលឹកបន្តិចតែលោកគេនាំយោមទៅធ្វើអាច្បាប់ទាំងអស់ហ្នឹងយោមឲ្យចូលរួមគេដែរណាណាណាអាចទៅឆ្នោតអត់ទៅបោះឆ្នោតទៀតតាព្រោះសូមប្រាប់យោមលក្ខណៈតាអញ្ចឹងចូលបញ្ចូលលក្ខណៈមិញណាមិញយើងប្រាប់ពីចេតេសិរបស់គាត់ដល់មីរេមី3នេះអញ្ចឹងកំណត់របស់គាត់បើសិនណាបរោះនោះនឹងពោលនៅតោមិនមែនជាគុណរបស់អាត្មាអញក្នុងកណ្ដាលនៃបរិស័ទបរិស័ទណាចប់មកឃ្លានាការឈ្មោះរបស់អញគ្រាន់តែគឺបរោះនោះកាន់យកហើយមែនបិទអត់បាននិយាយបាននៅតែឈ្មោះសទ្ធិឈ្មោះហ្នឹងសម្រាប់ព្រាមណាអាហារនៃអញបហៈរបហៈរកបាបហាហើយណាំងពុទ្ធសង្ឃនៅបរោះនោះមានរេសាមិហ្នឹងសម្រាប់ឬក៏ប្រែចូលគ្នាមកណាំងពុទ្ធសង្ឃបហៈរកបាមានរេសាមិហ្នឹងប្រហាសម្រាប់នៅបរោះនោះណាខ្មែរយើងថាវាយសម្រាប់ទៅបាទតែមិនក៏សម្រាប់ខ្លួនឯងទៅខ្លួនឯងនេះហ្នឹងឯងបងប៉ែថាសម្រាប់បើចង់អាក់អស់ខ្លួនឯងឥឡូវហ្នឹងហ្នឹងហើយណាឃើញគាត់ប្រាប់ប្រាប់ថាមេមគ្គនាមេឃើញចិនទេសេគាត់គិតខ្លួនឯងមែនទេចាហ្នឹងហើយដោយសារបើនេះចូលទៅចោះនេះបច្ច័យណាតើជាតើជាសកម្មភាពវិញណាតើចង់អបច្ច័យងាប់ខ្លួនឯងវិធានហ្នឹងតែខ្ញុំនិយាយច្បាស់ចង់បច្ច័យត្រូវទៅចង់បច្ច័យខុសងាប់ខ្លួនឯងឡើយណាបាទចឹងក្រោយពីគិតហើយពន្ធិតផ្ាចងហើយឆកវិកាំងនៅកំបិតស្នៀតត្រៀមមែនតើណាមែនលេងលេងណានេះវាសន្តរេត្រង់ចន្លោះនៃសម្ពុទ្ធណាគាត់ផ្ាទៅហើយប៉ុនអតិវិសេក្នុងថ្ងៃព្រឹកឡើងអដ្ឋាសិបានថិតហើយផុតតកេណានៅណាក្នុងខាងចុងឬក៏អាចដល់ខាងចុងនៃសាលាកភ័ទ្ធអារោងភ័ទ្ធក្នុងសាលាកភ័ទ្ធណារោងភ័ទ្ធគេធ្វើរោងណាអក្យនឹងប្រែថាចង់ណាស់ឆោវិកាំងកំបិតស្នៀត
ណាប៉ុនតែធ្វើចងហើយចូលរៀបការទៅកំបិតណាកំបិតស្ងៀតឬកំបិតស្រួយណាកំបិតស្ងៀតវាស្រួយហ្នឹងបាទកំបិតណាស្រួយនេះក៏ប្របាទណាតែកំបិតស្ងៀតស្រួយហើយចន្លោះនៃសម្ពុទ្ធហ្នឹងអូអន្តរាគេវាសន្តរេប្រែថាក្នុងចន្លោះនៃសម្ពុទ្ធណាលក្ខណៈសម្ពុទ្ធហ្មងណាខ្មែរយើងនិយាយថាលក្ខហ្នឹងឯងបាទប្រែថាក្នុងថ្ងៃព្រឹកឡើងណាគាត់ស្វាទៅហើយបណ្ឌិតវិសេក្នុងថ្ងៃព្រឹកឡើងអញ្ចឹងហ៎យើងមើលគាត់ផ្សារជួបទៀតហ៎ពីរដងហ៎នេះមើលបើតាំងនៅក្នុងក្បាលហ៎តាំងនៅក្នុងខួរក្បាលហ៎ទៅកំដាក់ទៅឈឺដាក់ទៅឈឺអត់អស់ទេណាណាបាទរៀនមកណាចេះមែនតើហ្នឹងឯងចេះទេតាអញ្ចឹងនេះអញ្ចឹងលោកនិយាយពីសថាយណាណាបន្ទាប់ពីស្ដាប់រឿងរ៉ាវណាដំណឹងដែលនេះអចលបដ្ឋៈនេះប្រាប់ហើយណាក៏គិតចឹងណាណាកំណត់របស់គាត់អញ្ចឹងគាត់ធ្វើមែនតើណាតោះទៅទៀតអញ្ចឹងបន្ទាប់ពីគាត់ឈើនៅខាងក្រៅនៅខាងចុងនៃរោងឃាត់ហ្នឹងហើយចឹងចាប់តាមនិយាយពីបរោះតែម្ដងណាសាវបរិសាវព្រីបរោះនោះណាបរិសាវនេះបរោះសាវនោះបរិវេសិតផាអង្គាសណារង្គាសអង្គាសហៅអង្គាសមិនថាអង្គាសតែខ្មែរយើងនិយាយរៃអង្គាសហ៎ចាណាអង្គាសហៅមិនថាណាលោកចាស់ត្រូវការអីលោកចាស់ត្រូវការអីហ្នឹងគឺដើមគេនឹងដឹងគេថាអង្គាសហៅភិក្ខុសង្ឃនៅភិក្ខុសង្ឃពុទ្ធប្រមុខខាងមានព្រះពុទ្ធជាប្រធានណាអហពលហើយភគវន្តាំងនិងព្រះដ៏មានពភៈអញ្ចឹងបើកមកពីផានទេរហូតដល់ហោតុអិតិថាដូច្នេះណាផានទេបបិទ្ធព្រះអង្គដ៏ចម្រើនឡើងឯទៀតណាទៀនណាងរីទៀនណាឃើញហ៎ឃើញទៀនណាងអត់ឃើញទឹកណាងហ៎ណាចេញមេជីអត់យកកម្មហ្នឹងហ៎ណាផន្តែបបងដល់ចម្រើនទៀនណាងរីទៀនទៀនអ៊ីទៀននេះណាឬចង់រួមក៏អស់ក៏បានណាណាមេជីមហាចនាងសមាតបេតវាតិនណាគឺខ្ញុំព្រះអង្គបបួលហើយនៅមហាជនផ្្វាយហើយអត់ទេប្រែរូបឯងមកនឹងបយកមេត្រាដែរណាមេណាមេជាមហាចនាងសមាតបេតវាតនាំងគឺខ្ញុំណាណាគឺខ្ញុំព្រះអង្គបបួលហើយនៅមហាជនផ្្វាយហើយតដ្ឋសមាតបេតាមនុស្សាគេតដ្ឋឯងគេមនុស្សាគាត់ពុទ្ធណា
មនុស្សាទីមនុស្សទាំងឡាយណាមែនមនុស្សាទីមនុស្សទាំងឡាយសមាតបេតាដែលខ្ញុំព្រះអង្គបបួលហើយសមាតបេតាណាយកកម្មអញ្ចឹងតថៈកន្លែងនេះយើងប្រែថាបណ្ដាណាតថៈមនុស្សេសម្មតាមនុស្សទាំងឡាយនោះមនុស្សាទីមនុស្សទាំងឡាយសមាតបេតាដែលខ្ញុំព្រះអង្គបបួលហើយអទាំងសុខបានឲ្យហើយណាតាមដលាទីនេះនៅវត្ថុទាំងឡាយមានអង្គជាដើមថោកាណាពហុនិពេច្រើនខ្លះថោកានិពេតិចខ្លះបលែអ្នកតាមកម្លាំងអត្តនោរបស់ខ្លួនណាចឹងចាប់ប្រយោគនឹងមួយប្រយោគតបទៀតមហាបលាំងរីផលដ៏ច្រើនហោតុកចូលមានណាតេសាងជានាងដល់ជនទាំងឡាយនោះសពេសាងទាំងអស់ណាឡើងឡើងជានាងមកណាណាតេសាងជានាងដល់ជនទាំងឡាយនោះសពេសាងទាំងអស់គ្នាយ៉ាងទៅតថានេះបណ្ដាណាអឺនធារណៈនធារណយៈណាណាបណ្ដាមនុស្សទាំងឡាយនោះរីមនុស្សទាំងឡាយដែលខ្ញុំប្របួលហើយអញ្ចឹងមនុស្សដែលគាត់ដកប្របួលមកមានអ្នកខ្លះឲ្យតិចអ្នកខ្លះឲ្យច្រើនណាណាអញ្ចឹងទោះបីឲ្យតិចក៏ដោយច្រើនក៏ដោយមហាផលាំងណាណាសូមឲ្យបានមានផលច្រើនទាំងអស់គ្នាទៅអត់មានអ្នកណាឲ្យតិចបានផលតិចណាឲ្យច្រើនបានផលច្រើនទេអាចារ្យឲ្យពរឲ្យគ្នាអញ្ចឹងញោមណាចូលតិចបានបងតិចញោមណាចូលច្រើនបានបងច្រើនក៏ដកវិញណាដឹងអាណាតិចអាណាច្រើនឥឡូវនេះមើលតែសថ័យគាត់ដាក់មកគ្រាប់ពីរគ្រាប់ណាមែនទេតោះតោះនេះប្រយោគចឹងស្រួលទេអត់ស្រួលទេដល់ស្រួលមិនណាតោះដល់ទូបាក់ផ្លូវហើយមើលឃើញផ្លូវទេណាដល់តាត់បើកតែឃើញព្រៃព្រៃណាពេលបើកអូអានឹងផ្លូវដើរសោះណាអញ្ចឹងគាត់ឯសៅរីបរោះសៅនោះបរិវេសិទ្ធ្វាអង្គីហើយភិក្ខុសង្កាំងនៅភិក្ខុសង្ឃពុទ្ធប្រមុខខាងនៅមានប្រពុតជាប្រធានពុទ្ធប្រមុខខាងមានប្រពុតជាប្រធានណាអហពលហើយផន្តេលៈហោតុអ៊ីតិថាដូច្នេះអញ្ចឹងអាហៈនឹងដើរតាំងពីផន្តេរហូតដល់ហោតុអញ្ចឹងប្រែប្រយោគកម្មមួយសិនណាទាននឹងវិទានឥទាំងនេះអោះផន្តេបពុតព្រះអង្គដល់ចម្ដើនទាននឹងវិទានឥទាំងនេះមេជាមហាចណាំងសមាតបេតវាតណាំងគឺខ្ញុំព្រះអង្គបបួលហើយនៅមហាជនថ្វាយហើយព្រោះខ្លាញ់នេះគាត់និយាយជាមួយនឹងព្រះអង្គណាតថៈមនុស្សេសោមណាមនុស្សទាំងឡាយនោះមនុស្សារីមនុស្សទាំងឡាយសមាតបេតាដែលខ្ញុំព្រះអង្គបបួលហើយព្រោះអមជានឹងហើយមិនប្រែថាដែលខ្ញុំព្រះអង្គបបួលហើយព្រោះអានេះអមជាសមាតបេតានេះគេឲ្យប្រាប់មកខាងមុខណាយើងមើលប្រយោគខាងមុខមជាសមាតបេតាអញ្ចឹងដល់ពេលចង់ទៅបកចង់ជាបទវិសេសណៈត្រូវប្រែថាគឺខ្ញុំព្រះអង្គដែលខ្ញុំព្រះអង្គបបួលហើយមនុស្សទាំងឡាយដែលខ្ញុំព្រះអង្គបបួលហើយសមាតបេតានិវិសេសនៈរបស់មនុស្សាណាចោះតបច្ច័យបាទអាទាំងសោកបានឲ្យហើយ
ទាំងតលីទីនេះនៅវត្ថុទាំងឡាយមានអង្គជាដើមព្រោះហេតុមិនប្រាថាវត្ថុព្រោះនេះអានេះអ្នកបងសកលឹងមែនទេរបស់ប្រើប្រាស់ចឹងយើងប្រាថាវត្តថុឬក៏អាហារវត្តថុចាំហ៎មុននឹងបាញ់ហ៎អាហ្នឹងក៏ប្រែចឹងដែរណាណាដោយវិកតិកតាដែរនៅវត្ថុទាំងឡាយមានឬក៏អាហារវត្ថុទាំងឡាយមានអង្គជាដើមបហូនីពៈច្រើនខ្លះថោកានីពៈច្រើនខ្លះបលេអ្នកតាមកម្លាំងអត្តណោរបស់ខ្លួនមហាបលាំងរីផលដល់ច្រើនហើយតកចោមានតេសាំងជំនាញឡើងដល់ជនទាំងឡាយនោះសាពេសាំងទាំងអស់គ្នាចោសថៃនឹងក៏ថាចាំមើលអានឹងហៅឈ្មោះអញអត់អត់និយាយឈ្មោះសោះនិយាយស្រុកតែនិយាយស្រុកអញ្ចឹងវិញណាតែនិយាយតែមនុស្សសានាងទៅមហាបលាំងទៀតចាំងទៅមិនដែរក្រក្ដួលទេក្រក្ដួលឡូណាណាក្នុងចិត្តអញឃើញវាយកមកដាក់ដាក់ផ្សេងដាក់ផ្សេងអញ្ចឹងស្មានតែចង់និយាយអញរឿងអីណាខំមកពីកន្លែងមកសិតតែយកកបិតយកអីមកទៀតណាចង់មកធ្វើឃៀនណានៅសថៃណាណាណាសថៃនេះគាត់ណាណាសៀតកបិតណាអញ្ញាគាត់សៀតកភ្លើណាណាមានកំភ្លើងសៀតកភ្លើស្មៃដល់មានកបិតណាហ្នឹងសង្វេចកលេសកើតណាកុំសង្កល់ថាឯងមានឋានៈឯងទួនាទីស្អីណាណាតើអត់មានធម៌សម្រាប់ក្រសង្កត់ហ្នឹងវាធ្វើបានដូចតែគេដូចឯងចឹងតើតាំងសត្វាសទ្ធិចន្ទេសេម្ដងទៀតណាដូចប្រយោគមុនណាណាតាំងសត្វាសទ្ធិចន្ទេសេម្ដងទៀតហើយគិតម្ដងទៀតហើយណាសទ្ធិសត្វាលើហើយតាំងវចនាំនៅពាក្យនោះចន្ទេសេគិតហើយណាអាហាំងឡាណាបើពាក្យហាំងមិនណាអាហាំងអាសកេអ្នកឡារហូតដល់ណាមើលផ្សាំងណែបៈតេសសំតេតេសតេនេះដល់ចប់ហ្នឹងណាបតេសតេតេថាដូចនេះឆ្នេះណាមានលេខក្នុងខាងក្នុងហ្នឹងក្នុងពីរបីជាន់ណាណាប្រែតាមខ្ញុំសិនទៅចាអញ្ចឹងនៅក្នុងគណិតរបស់គាត់គិតតាមពីអាហាងរហូតដល់ចប់ខណ្ឌមកបតេសតេតេថាដូចនេះតោះឥឡូវយើងមើលគណិតរបស់គាត់គាត់គិតថាម៉េចពេលដែលឮសំដីរបស់បរោះនឹងហើយគាត់ដោអរិយាបថដែរទៅអស់អាហាងនៃអញណាឃើញអាហាងនៃអញអត់តែដល់ពេលអាហាងនៃអញមិនចាប់ដើមមកណាណីនេះឃើញអាកតោនេះណាអាកតោអមហិណាមិនយើងបើកពីអាហាងមកណាប្រយោគធំណាឥឡូវយើងចាប់ដើមប្រើលេខក្នុងហើយហើយលេខក្នុងមានលេខក្នុងមួយជាន់មួយជាន់ទៀតណាមើលឲ្យតាន់ណាណាមេលហាដៃកូនលហាភ្នែកយ៉ាទេស៊ីអស់ណាអាកតោអមហិនឹងណាហេមិនក៏បានដែរ
ណាអមហេជាអ្នកមកហើយចន្ទនេអ្នកឬក៏អាសាយៈមកតើណាដាយបំដងណាសាយៈដាយបំដងអសកេអ្នកលៈរហូតដល់មិរេសាមិអិតថាដូចនេះណាមីខាងក្នុងអាហាងមួយទៀតណាណាអសកេណនិមិម្ដងមួយម្ដងមួយណាអច្ឆរាយៈចាអច្ឆរាយៈកណ្ហិតវាអច្ឆរាយៈអច្ឆរាយៈមែនទេអច្ឆរាយៈចាំមើលពាក្យអច្ឆរាយៈមួយសិនគេប្រែថាម៉េចខ្លះអច្ឆរាយៈនឹងប្រែថាដោយម្រាមដៃម្រាមដៃបាទអ្នកប៉ងសកលឹងណាណាអថៃឡឹងក៏បានដែរអូចិត្តនិយាយយល់ចិត្ត
ានេះសិតតែបច្ចេកទេសឆែកពាក្យហ្នឹងមិនមានបច្ចេកទេសឆែកដឹងទេតែយល់ប្រយោគផងមានការឈ្មោះរបស់អាត្មាអញបាទណាគឺបរោះត្រឹមតែណាគឺក្រំតែបរោះនោះកាន់យកហើយដោយពាក្យជាដើមថាណាដោយពាក្យថារីវត្ថុទាំងឡាយមានបង្កជាដើមគឺសទ្ធិឈ្មោះនោះកាន់យកហើយដោយព្រាមដៃឲ្យហើយចាណាគាត់កាន់យើងអញ្ចឹងនិយាយពាក្យហ្នឹងណាអាហង្រីអញមេរេសាមិនឹងសម្លាប់អីម៉ាំងកុរស័ងនៅបរោះនេះណានិយាយចិត្តរបស់តើណាអាហង្រីអញម្ដងទៀតណាចាស់ម្ដងទៀតអហង្រីអញអាកតោអមហិអមហិណាជាអ្នកមកហើយណាជាអ្នកមកហើយអាសាយៈដោយបំណងបើកមកណាណាអាសាយៈដោយបំណងបើកមកអសកេណនាមិលៈមិរិសាមិអតិថាដូចណានាមេនាការឈ្មោះចាំបំណងរបស់គាត់ណាបំណងមិនមែននាមេនាការឈ្មោះមិរបស់អាត្មាអញណាកេតមតេណាក្រន់តែណាគឺបរោះនោះកាន់យកហើយណាណាអសកេណនាមៈណាតនាននេះណាអីតេថាណាបើមករីអានេះគេប្រែរួមអស់មកណាប្រែចាញ់មកប្រែទាំងលុបមកនេះវត្ថុទាំងឡាយមានអង្គជាដើមគឺសទ្ធិឈ្មោះអីណោះកាន់យកហើយដោយម្រាមដៃឲ្យហើយក្រណាឈ្មោះគាត់គេពោមកអញ្ចឹងណាណាអាហង្រីអញមេរេសាមិនឹងសម្លាប់អ៊ីម៉ាំងបរិសាននៅបរោះនេះអាហ្នឹងកំណត់របស់គាត់ដែលគាត់និយាយមុនហ្នឹងណាដល់គាត់គិតហើយអញ្ចឹងទៅគាត់ក៏សៀតកបတ်សៀតអីមកជាមួយហ្នឹងណាស្រាប់តែមកដល់បរោះហ្នឹងអត់មាននិយាយអញ្ចឹងទេបរោះហ្នឹងក៏បាយជាពោថាតេសាំងសាបេសាំងមហាប្លាំងហោតុកតើជានិយាយថាផលដល់ធំដល់ច្រើនចូលមានដល់មនុស្សទាំងអស់ហ្នឹងតើណាអញ្ចឹងគាត់ដល់ពេលដែលលើពាក្យហ្នឹងហើយគាត់ចាប់តាមគិតថាណាគិតថាម៉េចអញមកហ្នឹងគាត់ដល់ម្ដងថាបើសិនណាឈ្មោះអញអាហ្នឹងវានិយាយថានេះសទ្ធិឈ្មោះដល់ហ្នឹងឲ្យណាឲ្យទៀងនៅម្រាមដៃហ្នឹងណាឲ្យអង្គដល់ម្រាមដៃហ្នឹងអញនឹងសម្លាប់អាហ្នឹងចោលហើយកំណត់របស់គាត់ណាដែលមកនឹងអញ្ចឹងដល់ពេលបណៈចំណែកឯគាត់គិតអញ្ចឹងតទៅទៀតបណៈចំណែកឯអាយ៉ាងពរិសោរីអាយ៉ាងបណៈនេះអាយ៉ាងបងនឹងបាក់ណាបណៈចំណែកឯអាយ៉ាងពរិសោរីបរោះនេះកាត់ថ្វាធ្វើហើយសัพពៈសੰសੰគីហេកាណាគេនៅការសង្គ្រោះទាំងពួង
យេហេបេនិលកាទីហេមនិតវាតនឹងយេហេបេអច្ឆរាយៈខេតវាតនឹងសពេសង្ឃៈបលាំងអោតោដល់ទៀតទៅមើលសិនណាណាសច្ចាយ៉ាងរហូតដល់អ្នកខមេសាមីវតតេពលមនិតវារាប់ហើយយេហេមានតនឹងឈប់សិនឈប់សិនអូខេតោវតតេពលបួយ៉ាងមិញណាយ៉ាងយើងឡើងពតទេពតសោមិញណាម្នាក់ក៏ឯអាយ៉ាងពតសោនេះបរិនេះកាត់ខ្វាធ្វើឲ្យសាបៈសង្គិហេកាំងនៅការសង្គ្រោះទាំងពួងវតតេពលពតថាម៉េចយេហេបេឡាមហាបលាំងហោតោតតិថាដូច្នេះតាមើលគាត់បញ្ចូលពាក្យរបស់គាត់អញ្ចឹងពេលដែលសិទ្ធិនៅគាត់និយាយលោកអ្នកធម្មសង្គីអាការចាលោកគាត់លើកពាក្យខាងលើមកអមាញ់ទេណាអត់លើកពាក្យអមាញ់មកទេក៏និយាយតែវិញឃើញតណ្ណាំងហ៎អញ្ចឹងការកតណ្ណាំងទៀនវាមកអញ្ចឹងហ៎ណារីទៀនណាយេហេបេអ្នកភេតតកតាហ៎បាទណានេះលកាទីមនិតវាតណ្ណាំងមេនិតវាហ្នឹងប្រាប់ថាវល់ហើយណាចាងយេហេបេនិលកាទីហេមនិតវាតណ្ណាំងរីទៀនដែលបុគ្គលទាំងឡាយណាឬដែលជនទាំងឡាយណាវល់ហើយដោយវត្ថុទាំងឡាយមាននាលជាដើមឲ្យហើយក្តីយេហេបេអច្ឆរាយៈហេតវាតណ្ណាំងរីទៀនដែលបុគ្គលពួកណាកាន់យកដោយម្នាក់ដៃឲ្យឲ្យក្តីមហាបលាំងនេះផលដល់ច្រើនហោតុចូលមានសពេសង្ឃជានណាស់ដល់ជនទាំងឡាយទាំងពួងឃើញទេអញ្ចឹងគាត់បាយជាពោបែបនេះទៅវិញឃើញគាត់សពេសង្ឃាហកកੰងនៅការសង្គ្រោះដល់ជនទាំងអស់ហ្នឹងទោះបីអ្នកទាំងអស់ហ្នឹងគាត់ឲ្យទានដោយបួលដោយនាលក៏ដោយដោយម្រាមដៃក៏ដោយក៏មកបលាំងហោតុកចូលបានផលច្រើនដូចគ្នាសោះបានមានផលច្រើនដូចគ្នាឃើញទេចាំតទៅទៀតសច្ចាហាងកាត់បតសច្ចេហាងឆ្នាំណាចាំអាចវុតទៅសច្ចេហាងហ្នឹងសច្ចាហាងហ្នឹងសច្ចេបងនឹងអាហាងសច្ចេប្រសិនបាហាងរីអាញ់អ្នកអេឃើញអេរូបបាំងទេអញ្ចឹងវាជាកតតកម្មអញ្ចឹងត្រូវអានរួមដល់អ្នកអេរូបੰកម្មាបេសាមីនឹងបញ្ញាំងបរោះមានសភាពយ៉ាងនេះឲ្យអត់ទោសទេយល់ទេណាអ្នកអេរូបੰកម្មាបេសាមីណាឬក៏អេរូបੰអ្នកកម្មាបេសាមីបញ្ញាំងបរោះមានសភាពយ៉ាងនេះមានរូបយ៉ាងនេះឲ្យអត់ទោសទេទេវតន្ត្រូរីអាចញារបស់ទេវតាបតេសតិនឹងធ្លាក់មតកេលើក្បាលមេរបស់អញខ្មែរយើងថាទេវតាប្រាមុខគិតខុសលើគេណាណាបើអត់កម្មាទោសបរោះហ្នឹងទេណាណាទេវតានឹងដាក់ទោសហើយខ្មែរយើងណាណាទេវតាដាក់ទោសឬខ្មែរទេវតាទេវតាប្រាមុខអីហ្នឹងទៅតោះនេះប្រយោគចឹងតោះខ្លះនៅស្រីចិត្តតន់នៅតន់ខ្លាំងខ្លះហ្មងអញ្ចឹងហ្នឹង
ណាប្រយោគនឹងពិសេសបន្តិចណាតែប្រយោគចឹងចឹងមានច្រើនទៀតណាមិនមែនមិនស្រួលចឹងទេអានេះវាស្រួលហើយណាដល់មានអាលបាក់លបាក់ជាងនឹងទៀតតាណាស្រួលផលិតពលសាស្ត្រគេមិនកិច្ចតិណាមិនលបាក់ដល់យើងទៅកាត់កលែទេលោកវ៉ារឿងតែងហូបរឿងតែងបាយដែរយល់ហើយកាត់កលែបានបាក់លោកຕົកបាយຕົកមហូបຕົកសឹងខ្លះដែរខ្លួនមួយសោះក៏រវល់ដូចមើលតែគេឯងកូន5កូន20ណូតែខ្ញុំមកដល់ខ្ញុំខែពីម្នាក់ឯងសោះធ្វើខ្លួនអោយបើតនេមកខ្ញុំរវល់វិញគ្រូបងប្រឹងប្រែងរៀនយើងអត់តែខ្ញុំឃើញគាត់រវល់ខ្លួនមួយសោះរវល់នោះរវល់អីថាមានកូនមានចៅរវល់ឲ្យខ្លួនមួយសោះធ្វើខ្លួនឲ្យរីឡាក់ហ្នឹងខ្ញុំនិយាយទេណាព្រមនោះមានចាស់រីឡាក់ខ្លួនមកតោះម្ដងទៀតណាខ្លាញ់នេះតដែលខ្ញុំសុំប្រែឡើងវិញប្រែឡើងវិញទាំងអស់សំស្អាតទៅណាខ្ញុំប្រែបុយនេះម្ដងទៀតណាណាអាសាបុយនេះយើងសាំញ៉ាំបន្តិចតាដែលសាបុយនេះតកតនឹងប្រយោគកម្មវិជ្ជាច្រើនអើពេលចាំស្អែកតាសាគៀកមកវាប្រែគាត់នឹងប្រែបុយនេះម្ដងទៀតណាណាសទ្ធិទេសទ្ធិសុតបាស្ដាប់ហើយតាមវចនាំងនៅពាក្យនោះពាក្យដែលបរោះពោខាងលើមិញហ្នឹងណាណាសាបេសាទេសាសាបេសាំងថាប្លង់ហតមិញហ្នឹងចន្ទេសិកិតហើយអញ្ចឹងគំនិតរបស់ចន្ទេសិករបស់គាត់គិតរហូតដល់ចប់ប្រយោគទាំងអស់បើកពីអហង្ររហូតដល់ទេវតន្តោបតេសតិនេះណាអ៊ីតេថាដូចឆ្នេះអញ្ចឹងចាប់តាមប្រែគំនិតរបស់គាត់គិតហ្នឹងមកគាត់គិតថាម៉េចអហង្រីអហង្រីអញណាណាណាអហង្រីអញអាកតោអមហេហេតុមិនអមហេតុនៅកន្លែងហ្នឹងព្រោះវាចោដល់ប្រយោគអាយ៉ាងបណ្ណាប្រយោគថ្មីទៀតហើយយល់ទេអញ្ចឹងដាក់អមហេមកដើម្បីបញ្ចប់របស់ប្រយោគអាកតោអហង្នេះព្រោះអហង្នឹងជាអត្តមគ្គបករិស័កអញ្ចឹងទៅឡើងកិយាវិកតិកតាមកដើម្បីបញ្ចប់ប្រយោគប្រធានអហង្ណាមិនអាចហត់ខ្វាទេបើនៅសល់តទៅទៀតយើងតែហត់ខ្វាបានណាតែអាកតានោះត្រូវតែអមអមហេដើម្បីបញ្ចប់វាជាអ្នកមកហើយចឹងដាក់អាសាយៈឬក៏ដាក់ចិន្តនេអ្នកដៃមកណាណាដៃបំណងដៃណាបោះអាសាយៈដៃបំណងអាសកេអ្នកនាមិលៈមានរសាមិអិតិថាដូចឆ្នេះហ្នឹងលេខក្នុងតូចណាលេខក្នុងតូចចាប់ពីនឹងមករហូតដល់មានរសាមិណានាមេនាកាណានាមេនាកាឈ្មោះអ្នកមានរបស់អាថាញ់កហេតដាក់មកទេក្រន់តែណាក្រន់តែគឺបរោះនោះកាន់យកហើយអសកេអ្នកនាមេអច្ឆរាយៈរូបប្រែទាំងអស់ណាអសកេអ្នកនាមេអច្ឆរាយៈកហេតផាតានលាទីនេះតនីនេះអិតិថាណាមែនទេរីវត្ថុទាំងឡាយមានអង្គជាដើមគឺសេដ្ឋីឈ្មោះឯណោះកាន់យកហើយដោយម្រាមដៃឲ្យហើយអហង្រីឡើងមកអហង្រីអញ
មានរសាមិនឹងសម្លាប់អ៊ីម៉ាំងបរិសាននៅបរោះនៅបរោះនេះចាប់ប្រយោគអាចតោមួយប៉ណ្ណក៏ប៉ុន្តែថាណាអាយ៉ាងបរិសោរីបរោះនេះកាត់ផ្វាធ្វើហើយសពៈសង្គាហេកាំងនៅការសង្គ្រោះដល់ជនទាំងពួងវៈតតិបែជាពលយេហេបេឡាអឺហោតអតិថាដូចឆ្នែថាម៉េចយេហេបេមានលកាទីហេមនិតផ្វាតិនណងរីទៀនដែលជន់ទាំងឡាយពួកណាកាន់អឺខ្លាំងហើយដោយវត្ថុទាំងឡាយមាននីលជាដើមហើយឲ្យក្តីណាយេហេបេអច្ឆរាយៈកហេតផ្វាតិនណងរីទៀនដែលពួកប្រយោគកម្មរីទៀនដែលជន់ទាំងឡាយពួកណាកាន់យកហើយដោយម្រាមដៃហើយឲ្យក្តីចាប់ហើយមហាបលាំងរីផលឲ្យច្រើនហោតុចូលមានសពេសាំងជានានាដល់ជន់ទាំងឡាយទាំងពួងសច្ចាហង្សច្ចេប្រសੰបើអហង្ករីអញអេវរូបੰអ្នកធម្មបេសានិមិនញ៉ាំងបរោះមានសភាពនេះឲ្យអត់ទោសទេទេវៈតនដូរីអាចញារបស់ទេវតាបតេសតិនិងធ្លាក់មតកេលើក្បាលមេរបស់អញណាកាទេទៅសុំទោសមែនទេសុថៃនឹងក្រាបណាណាបយលសោតាសៈបាតមូលេនៅបច្ចិត្វាណាក្រាបខ្វាញ់គុំចិត្តជើងរបស់ហ្នឹងណាគាត់បានចិត្តកាណាអានេះគេថាអកុសលញ៉ាំងនៃការកុសលណាយើងទៅបច្ច័យណាតែអកុសលនាំឲ្យការអកុសលមានទេបច្ច័យមានមានមានទាំងអស់ញោមរៀននៅក្នុងបច្ច័យនៅក្នុងប្រឋានតាអញ្ចឹងដល់ម៉ោងសម្រាប់ស្អែកយើងប្រែសារឡើងវិញណាណាទៅវិញមើលឡើងវិញទៅស្អែកយើងប្រែតបទោះឯណាដែលខ្ញុំប្រកាសរត់ណាធ្វើឲ្យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អរណា